សួស្តីប្រិយមិត្តដែលចូលចិត្តតាមដានការអានសិភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សិភៅមួយក្បាលមានចំណងជើងថាឪពុកអ្នកមានបង្រៀនធុរៈជនត្រៀមខ្លួនធ្វើជាម្ចាស់ធុរកិច្ចដែលសិភៅនេះដែរនិពន្ធដោយលោករូបឺតធីគីយូសាគីប្រែសម្រួលដោយលោកកឹមចនាអានដោយខ្ញុំបាទសាំងសេងគួងរក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំផ្សាយ Mindbooks ឪពុកអ្នកមានបង្រៀនធុរជនមេរៀនទី5ដំណើរការប្រតិបត្តិសំខាន់ជាងគោលដៅជំពូកទី5ពិធីជប់លៀងតែងមកដល់ទីបញ្ចប់ជោគជ័យមែនឬខ្ញុំនឹងមិត្តភ័ក្តិបានក្រេបជញ្ជក់ជាមួយភាពមានបានត្រឹមតែ6ខែប៉ុណ្ណោះបន្ទាប់ពីនោះគ្រប់យ៉ាងក៏វិលត្រឡប់ទៅរកចំណុចចាប់ផ្ដើមវិញមុនពេលនោះស្ទើរតែនិយាយបានថាលុយកាក់ហូរចូលមកដូចទឹកភ្លៀងតែពេលនេះអ្វីៗគ្រប់យ៉ាងត្រូវរលាយដូចអំបិលត្រូវទឹកខ្ញុំធ្ងោប្រាប់ឪពុកអ្នកមានតែវាល្អម្យ៉ាងដែរយ៉ាងហោចឯងធ្លាប់មានឈ្មោះជាសិទ្ធិដែរទេតើឪពុកអ្នកមានសើចដឹងទេមនុស្សភាគច្រើនកើតមកមិនទាន់មានឱកាសបានស្គាល់ពីសតិអារម្មណ៍សិទ្ធិនៅឡើយទេណាខ្ញុំដឹងតែប៉ាមើលខ្ញុំពេលនេះមើលខ្ញុំអស់រលីងពីខ្លួនរហូតគ្មានសល់អ្វីបន្តិចសោះ6ខែពេញជាមួយនឹងជោគជ័យខ្ពស់បំផុតតែពេលនេះខ្ញុំត្រូវត្រឡប់ទៅរកចំណុចចាប់ផ្ដើមវិញឬហៅថាថយក្រោយវិញល្អជាងព្រោះមិនដឹងថាត្រូវនៅបែបនឹងប៉ុន្មានឆ្នាំទៀតទេមិនអីទេយ៉ាងហោចណាស់ក៏កូនធ្លាប់បានស្គាល់បទពិសោធន៍ជីវិតដែលទាន់សម័យដែរឪពុកអ្នកមានញញឹមព្យាយាមនិយាយលើកទឹកចិត្តខ្ញុំមានមនុស្សជាច្រើនមិនធ្លាប់ស្គាល់ជាតិជ័យជំនះក្នុងធុរកិច្ចរហូតអាចពង្រីកទៅក្រៅប្រទេសដោយកូនឯងផងតែកូនបានស្គាល់ជាតិហើយយ៉ាងហោចណាស់ក៏កំឡុងពេលមួយនៃជីវិតដែរតើមានមនុស្សប៉ុន្មានអ្នកដែលមានឱកាសបានស្គាល់បទពិសោធន៍មានតម្លៃបំផុតដោយអ្វីដែលកូនបានទទួលនេះមែនហើយប៉ាមានមនុស្សតិចណាស់ដែលមានសំណាងល្អដូចខ្ញុំគឺស្គាល់បរាជ័យដល់កំពូលរហូតអស់រលែងពីខ្លួនតែម្ដងខ្ញុំឆ្លើយទាំងអស់សំណើចហេតុអីបានជាមើលទៅឃើញឯងដូចអត់មានភ័យព្រួយបន្តិចសោះហើយអាចសើចចេញបានដោយស្រួលទៀតឪពុកអ្នកមានសួរខ្ញុំក៏មិនដឹងដែរខ្ញុំឆ្លើយទាំងញញឹមលីលំនឹងអារម្មណ៍កំ pl ែងរបស់ខ្លួនអាចដោយសារតែថាបើខ្ញុំសម្លឹងពិភពលោកក្នុងផ្លូវល្អខ្ញុំញញឹមទទួលរឿងល្អៗដែលខ្ញុំជួបក្នុងថ្ងៃនេះប្រហែលជាគ្មានអ្វីបដូរជាមួយបទពិសោធន៍បែបនេះបានទេខ្ញុំបានដឹងច្បាស់អំពីពិភពម្ខាងទៀតដែលមនុស្សតិចអ្នកណាស់បានដឹងវាជាការចងចាំមួយដែលល្អមិនតិចឡើយឪពុកអ្នកមានតម្រេតខ្នងទៅនឹងបងឯកកៅអីអង្គុយស្ងៀមហាក់ដូចជាកំពុងគិតពីអ្វីម្យ៉ាងឡើងវិញបន្ទាប់ពីនោះគាត់ក៏ដកដង្ហើមធំខូមនុស្សភាគច្រើនរត់វល់នៅតែក្នុងពិភពម្ខាងស្វែងរកការងារដែលមានស្ថិរភាពយល់ខុសថាផ្ទះគឺជាទ្រព្យសម្បត្តិតែការពិតទៅវាគឺជាបំណុលប្រើប្រាស់បំណុលដែលហៅថាផ្ទះនិងការងារដែលមានស្ថិរភាពធ្វើជាទីលាក់ខ្លួនពីពិភពម្ខាងទៀតនិងរារាំងខ្លួនឯងដោយសំត្រឹមឲ្យតែបានទទួលប្រាក់រៀងរាល់ខែពីការងារមានស្ថិរភាពប៉ុណ្ណោះអ្វីដែលគួរឲ្យសោកសៅនោះគឺពួកគេមិនបានដឹងឡើយថាមានមនុស្សមួយជ្រុងទៀតក្នុងពិភពលោកកំពុងស្វែងរកនៅអ្វីដែលខុសប្លែកនេះទេវាមានអ្វីដែលលើសពីស្ថិរភាពនិងមាសប្រាក់មែនទេប៉ាបើថ្ងៃនោះប៉ាផ្ដល់សារៈសំខាន់ទៅលើការងារមានស្ថិរភាពទៅលើប្រាក់ខែដែលត្រូវបើករៀងរាល់ខែនិងផ្ទះធំមួយខ្នងដែលមិនសូវមានពេលបាននៅនោះប៉ាប្រហែលជាគ្មានថ្ងៃនេះគ្មានថ្ងៃបានធ្វើធុរជនតាមក្តីស្រមៃដូចសពថ្ងៃនេះទេមែនទែនទៅ
តើមានអ្វីដែលបង្កប់នៅពីក្រោយខ្នងស្ថិរភាពនិងមាគប្រាក់នោះពិភពខុសគ្នាមុខជាធ្វើឲ្យជីវិតរស់នៅខុសគ្នាប៉ាចាប់កំណើតពីគ្រួសារដែលទីតក្រអ្វីដែលប៉ាត្រូវការមិនមែនត្រឹមតែមានមាសប្រាក់មិនមែនត្រូវការមានផ្ទះឬឡានថ្លៃៗនោះទេតែជាជីវិតដែលល្អប្រសើរឡើងជីវិតដែលមានមនុស្សតិចតួចបានស្គាល់ប៉ាជួបឧបសគ្គច្រើនក្នុងជីវិតច្រើនជាងជោគជ័យទៅទៀតក្តីស្រមៃរបស់ប៉ាគឺការបានធ្វើជាធុរជនទាំងដែលដឹងថាក្នុងដំណើរផ្លូវឆ្ពោះទៅរកក្តីស្រមៃនោះវាសែនលំបាកលំបិនតែប៉ាត្រូវតែតស៊ូអត់ទ្រាំនិងទទួលស្គាល់វាដូចគ្នានឹងអ្នកទទួលជោគជ័យដទៃផ្សេងទៀតដែរជីវិតពុំមែនកើតមកដើម្បីស្វែងរកប្រាក់នោះទេតែកើតមកដើម្បីផ្សងព្រេងមកដល់ត្រង់នេះឪពុកអ្នកមានក៏ឈប់បន្តិចគាត់កំពុងគិតអ្វីម្យ៉ាងតែម្នាក់ឯងបន្ទាប់ពីស្ងាត់អស់មួយសន្ទុះធំឪពុកអ្នកមានក៏និយាយថាលុះពេលដល់ថ្ងៃដែលប៉ាត្រូវលាពីលោកនេះទៅប៉ាសង្ឃឹមត្រឹមតែថាបទពិសោធន៍ល្អៗដែលប៉ាបានសាងទុកក្នុងជីវិតវានឹងស្ថិតស្ថេរគង់វង្សចាត់ទុកជារឿងដែលត្រូវចងចាំហើយមានតម្លៃសម្រាប់មនុស្សជំនាន់ក្រោយជ័យជំនះបរាជ័យមិត្តសត្រូវមាសប្រាក់លាបយសស័ក្តិពាក្យសរសើរនៅពេលដែលអ្វីទាំងអស់នេះត្រូវបានផ្សព្វផ្សាយបន្តទៅនោះប៉ាសង្ឃឹមត្រឹមតែថាចង់ឲ្យមនុស្សជំនាន់ក្រោយស្វែងរកក្តីស្រមៃរបស់ខ្លួនឲ្យឃើញហើយធ្វើឲ្យវាក្លាយជាការពិតដូចប៉ានេះចង់ឲ្យរឿងរបស់ប៉ាក្លាយជាកម្លាំងចិត្តដល់អ្នកដែលមានក្តីស្រមៃនិងមានជំនឿថាជីវិតត្រូវតែបានល្អប្រសើរឡើងហើយវាក្លាយជាការពិតបានដោយដៃទាំងពីររបស់យើងនេះឯងហើយប៉ាក៏រកខ្លួនឯងឃើញព្រមទាំងធ្វើឲ្យវាក្លាយជាការពិតបានខ្ញុំបន្ថែមត្រឹមត្រូវហើយឪពុកអ្នកមានឆ្លើយដោយទឹកមុខញញឹមញញែមប្រកបដោយសេចក្តីសុខជឿជាក់លើធម្មជាតិរបស់ខ្លួនក្រោយពីសន្ទនាជាមួយឪពុកអ្នកមានចប់ខ្ញុំដឹងថាប្រហែលជាត្រូវចាប់ផ្ដើមធ្វើអ្វីម្យ៉ាងបណ្ដោយទុកបែបនេះលែងបានហើយមិនមែនជាពេលវេលាមកខូចចិត្តមិនមែនជាពេលវេលាមកប្រកែកតវ៉ានឹងជីវិតនោះឡើយខ្ញុំត្រូវតែនិយាយជាមួយភិកហ៊ុនធុរកិច្ចខ្ញុំត្រូវតែស្ដារធុរកិច្ចឡើងមកវិញសារជាថ្មីនឹងមានច្រើនរឿងទៀតដែលត្រូវតែត្រឡប់ទៅកែខៃនិងរៀនសូត្រខ្ញុំយល់ហើយថាតើត្រូវធ្វើអ្វីបន្តទៅទៀតខ្ញុំលាឪពុកអ្នកមានហើយចាកចេញពីបន្ទប់គាត់មួយរំពេចឈប់សិននៅមានរឿងមួយទៀតឪពុកអ្នកមានខាត់ក្នុងពេលដែលខ្ញុំបំរុងបិទទ្វារខ្ញុំរុញទ្វារបើកវិញយឺតយឺតហើយសួរថានៅមានអ្វីទៀតឬប៉ាខ្ញុំសួរដោយក្តីងឿងឆ្ងល់ដឹងទេថាក្នុងកំឡុងពេល6ខែមកនេះតាកូនទទួលបានជោគជ័យច្រើនប៉ុណ្ណាបាទខ្ញុំដឹងខ្ញុំស្ទើរតែមិនជឿខ្លួនឯងដែរនេះហើយគឺធាតុពិតរបស់កូនដែលវាជារបស់កូនទៅថ្ងៃមុខវាកំពុងជះពន្លឺចេញមកហើយធាតុពិតរបស់ខ្ញុំចាប់ដើមឆ្ងល់ប៉ាប្រាប់ថាវាជាធាតុពិតរបស់ខ្ញុំទៅថ្ងៃមុខនោះតើវាជាស្អីទៅប៉ាជួយពន្យល់បន្តិចបានទេប៉ាងាកទៅមើលឆ្នាំ1974ពេលកូនជ្រើសរើសផ្លូវដើរតាមពាក្យណែនាំរបស់ប៉ាជំនួសឲ្យការដើរតាមឪពុកបង្ការរបស់កូននោះពេលនោះប៉ាក៏ដឹងភ្លាមថាជីវិតតទៅមុខទៀតរបស់កូននឹងក្លាយជាយ៉ាងណាវាមិនមែនជារឿងចៃដន្យនោះទេដែលកូនសម្រេចចិត្តបែបនោះតែវាគួរតែមានទំនោរបែបនោះព្រោះវាជាធិដ្ឋពិតរបស់កូនសៀវភៅមួយដែលបើកទោះជាយ៉ាងណាក៏វាត្រូវតែដល់ទីបញ្ចប់ហើយសៀវភៅមួយក្បាលថ្មីទៀតក៏នឹងត្រូវបើកបន្តតាមលំនាំបែបនឹងជារឿយៗតែធាតុពិតរបស់កូននឹងមិនដូចពីដើមទៀតទេនៅពេលកូនសម្រេចចាប់ផ្ដើមធ្វើអ្វីមួយថ្ងៃមួយកូននឹងទទួលជោគជ័យហើយចុងក្រោយក៏បរាជ័យវាមានលំនាំបែបនឹងតរៀងទៅតែបើកូនមិនឈប់
កូននឹងជួបជីវិតថ្មីដែលល្អប្រសើរជាងមុនជាបន្តបន្ទាប់កូននឹងបានដឹងថាអ្វីៗគ្រប់យ៉ាងកន្លងមកក្នុងជីវិតគឺជាមេរៀនដ៏មានតម្លៃនិងជាបទសាកល្បងធាតុពិតរបស់កូនបើកូនប្រឡងជាប់កូននឹងបានឡើងថ្នាក់ទៅរៀនថ្នាក់ខ្ពស់មួយកម្រិតទៀតតែបើកូនសុខចិត្តចោះចាញ់អ្វីគ្រប់យ៉ាងក៏ដល់ទីបញ្ចប់ពេលវេលា6ខែកន្លងទៅជាមេរៀនមួយដែលដាស់តឿនសតិថាកូនបានដើរលើផ្លូវត្រូវហើយនៅថ្ងៃនេះបើកូនរុញរាអស់សង្ឃឹមចូលសាកល្បងនឹកដល់អំឡុងពេលដ៏មានសេចក្តីសុខកន្លងមកសាងវាឲ្យក្លាយជាកម្លាំងចិត្តសម្រាប់បោះជំហានទៅមុខអនាគតស្ថិតនៅក្នុងដៃទាំងពីររបស់កូនតែប៉ុណ្ណោះហើយអ្វីបានជាប៉ាជឿជាក់ក្នុងចិត្តថាវាជាបទសាកល្បងដើម្បីពិសោធន៍អំពីធាតុពិតរបស់ខ្ញុំខ្ញុំសួរឪពុកអ្នកមានតើប៉ាធ្លាប់ស្ថិតនៅត្រង់ចំណុចនេះដោយខ្ញុំខ្លះដែរឬទេធ្លាប់ឪពុកអ្នកមានងក់ក្បាលញញឹមយ៉ាងអាចកំបាំងរដូវកាលនៃជីវិតឪពុកអ្នកមានបង្រៀនឲ្យខ្ញុំដឹងថាមេរៀននៅតាមផ្លូវឈ្មោះទៅរកជោគជ័យមានតម្លៃបំផុតក្នុងជីវិតខ្ញុំសាកល្បងសម្លឹងបកក្រោយមើលទៅជីវិតរបស់ខ្លួនឯងហើយរកឃើញថាការរៀនសូត្ររបស់ខ្ញុំតែងផ្លាស់ប្ដូររៀងរាល់10ឆ្នាំម្ដងអ្វីដែលសំខាន់គឺវាអភិវឌ្ឍឡើងជាបន្តបន្ទាប់សូមសាកល្បងមើលដូចតទៅនេះឆ្នាំ1974ដល់ឆ្នាំ1984រដូវកាលរៀនសូត្រជាកំឡុងពេលគួរឲ្យចងចាំនិងជាចំណុចចាប់ផ្ដើមនៃភាពជាធុរជនជាយុគសម័យដែលការរៀនក្នុងសាលាបានបញ្ចប់ទៅហើយខ្ញុំចាប់ផ្ដើមចេញមករកចំណេះដឹងក្រៅសាលាខ្ញុំដួលទីណាត់ទីណែងតែក៏ជារឿងដែលមានតម្លៃខ្លាំងណាស់ខ្ញុំបានរៀនសូត្រនិងស្គាល់ភាពជាធុរជនខ្ញុំបានបង្កើតក្រុមហ៊ុនផលិតកាបូបដាក់លុយដោយកម្លាំងញើសឈាមនិងក្តីសង្ឃឹមយ៉ាងមុតមាំរោងចក្ររបស់ខ្ញុំស្ថិតនៅប៉ែកខាងត្បូងនៃប្រទេសខ្ញុំធ្វើទីផ្សាររហូតអាចបញ្ជូនចេញទៅលក់នៅបរទេសដោយសង្ឃឹមថានឹងធ្វើឲ្យក្លាយជាក្រុមហ៊ុនអន្តរជាតិដោយក្រុមហ៊ុនធំៗដទៃខ្ញុំនៅបានសាកល្បងធ្វើធុរកិច្ចទិញចូលលក់ចេញពួកទំនិញតាក់ទងនឹងវង្សតន្ត្រីរ៉ុកដែលបានទទួលការពេញនិយមក្នុងសម័យនោះដូចជាវង្សដូរ៉ាំងដូរ៉ាំងវេនហេឡែនវង្សជូដាប្រីសវង្សភីហ្វ្លយនិងប៊ុយចតគឺជា10ឆ្នាំដំបូងដែលខ្ញុំប្រឡងជាប់ពីសាលារៀនធុរកិច្ចក្នុងពិភពពិតជាក់ស្ដែងខ្ញុំមានឱកាសបានរៀនយល់ដឹងគ្រប់ធាតុផ្សំផ្សេងៗនៃត្រីកោណ BI ឆ្នាំ1984ដល់ឆ្នាំ1994រដូវកាលប្រមូលផលគឺជាកំឡុងពេលដែលខ្ញុំចាប់ផ្ដើមមើលឃើញផ្លែផ្កានៃភាពឧស្សាហ៍ព្យាយាមហើយខ្ញុំសាងប្រាក់ចំណូលបានយ៉ាងមហាសាលភាពមានបានក្នុងជីវិតខ្ញុំចាប់ផ្ដើមចាក់គ្រឹះមកហើយខ្ញុំនឹងគិមចាប់ផ្ដើមយកប្រាក់ដែលបាននេះទៅវិនិយោគកសាងទ្រព្យសម្បត្តិក្នុងអចលនទ្រព្យដើម្បីបង្កើនចរន្តប្រាក់បទពិសោធន៍ផ្នែកវិនិយោគរបស់ខ្ញុំនឹងគិមអភិវឌ្ឍឡើងជាបន្តបន្ទាប់ខ្ញុំចាប់ផ្ដើមចង់បង្រៀនអ្នកដទៃពីរឿងការវិនិយោគនិងការធ្វើធុរកិច្ចទើបខ្ញុំបើកក្រុមហ៊ុនហើយចាប់ផ្ដើមបង្កើតថ្នាក់សិក្សាអប់រំដែលមានឈ្មោះថាសាលារៀនធុរកិច្ចសម្រាប់ធុរជននិងសាលារៀនធុរកិច្ចសម្រាប់វិនិយោគិនគឺត្រង់នេះឯងជាចំណុចចាប់ផ្ដើមដែលខ្ញុំនាំផ្នត់គំនិតរបស់ឪពុកអ្នកក្រនិងឪពុកអ្នកមានមកផ្សំបញ្ចូលគ្នាក្នុងការបង្រៀនដើម្បីឲ្យមើលឃើញពីទិដ្ឋភាពនៃការធ្វើធុរកិច្ចនិងការវិនិយោគទុនខ្ញុំនៅបានរកឃើញខ្លួនឯងទៀតផងថាខ្ញុំចូលចិត្តការងារផ្នែកទំនាក់ទំនងខ្លាំងណាស់ដែលការទំនាក់ទំនងគឺជា 1/5 នៃធាតុផ្សំក្នុងត្រីកោណ BI ខ្ញុំសម្រេចចិត្តក្នុងការជ្រើសរើសអភិវឌ្ឍជំនាញផ្នែកនេះយ៉ាងពិតប្រាកដព្រោះថានឹងអាចមានឱកាសអូសទាញមិត្តភ័ក្តិដែលមានសមត្ថភាពផ្នែកផ្សេងៗ
ឲ្យមករួមក្រុមបានឆ្នាំ1994ដល់ឆ្នាំ2004រដូវកាលចែករំលែកជាកំឡុងពេលដែលខ្ញុំនិងគីមមានប្រាក់ចំណូលចូលមកជាប់រហូតដោយមិនចាំបាច់ធ្វើការឡើយខ្ញុំពីរនាក់ពិភាក្សានឹងឯកភាពគ្នាថាយើងគួរតែចែករំលែកចំណេះដឹងឲ្យទៅអ្នកដទៃខ្លះហើយខ្ញុំបានគិតគូរត្រៀមយ៉ាងច្រើនថាតើគួរធ្វើអ្វីទើបអាចចែករំលែកផ្នត់គំនិតធុរកិច្ចរបស់ឪពុកអ្នកមានឲ្យទៅអ្នកដទៃឲ្យបានច្រើនបំផុតបន្ទាប់ពីនោះក្រុមហ៊ុន Rich Dad ក៏ចាប់កំណើតឡើងក្នុងគោលគំនិតដែលថាតើធ្វើយ៉ាងណាទើបអាចផ្សព្វផ្សាយចំណេះដឹងឲ្យទៅអ្នកដទៃបានច្រើនបំផុតទីបំផុតទៅខ្ញុំបង្កើតរូបបែបហ្គេមមួយឡើងឈ្មោះថាហ្គេមចរន្តប្រាក់ឬ Cash Flow ថែមទាំងមានតម្លៃថោកបំផុតបើប្រៀបធៀបជាមួយការបណ្ដុះបណ្ដាលធុរកិច្ចក្នុងសម័យនោះដែលត្រូវចំណាយដល់ទៅ $5,000 ឯណោះក្នុងឆ្នាំ2004ខ្ញុំនិងគីមមានមោទនភាពចំពោះក្រុមហ៊ុន Rich Dad ខ្លាំងណាស់ធុរកិច្ចចម្រើនលូតលាស់កាន់តែខ្លាំងហ្គេមយើងចូលដល់មនុស្សម្នាបានច្រើនក្នុងតម្លៃថោកដោយអ្វីដែលយើងរំពឹងទុកធុរកិច្ចអភិវឌ្ឍទៅមុខបានមួយកម្រិតហើយយើងក៏ត្រូវតែឈានបន្តទៅមុខទៀតជាលំដាប់ខ្ញុំមិនដែលគិតថាជីវិតនឹងទៅជាយ៉ាងនេះរៀងរាល់10ឆ្នាំម្ដងដូច្នោះឡើយរយៈពេលកន្លងមកជីវិតខ្ញុំផ្លាស់ប្ដូរនិងអភិវឌ្ឍជាបន្តបន្ទាប់ពេលខ្លះយើងក៏បានគិតច្រើនដែរថាលទ្ធផលវានឹងចេញមកយ៉ាងដូចម្ដេចគ្រាន់តែយើងបណ្ដោយឲ្យវាដំណើរការប៉ុណ្ណោះខ្ញុំគ្រាន់តែជឿជាក់លើធាតុពិតដែលខ្ញុំមានទំនោរថានឹងទៅជាអ្វីបន្ទាប់ពីខ្ញុំជ្រើសរើសធ្វើដំណើរលើផ្លូវនេះនៅឆ្នាំ1978ដំណើរការប្រតិបត្តិសំខាន់ជាងគោលដៅខ្ញុំជឿថាមនុស្សភាគច្រើនគិតថាដើម្បីធ្វើអ្វីម្យ៉ាងឲ្យសម្រេចជោគជ័យនោះរឿងដំបូងដែលសំខាន់គឺការតាំងគោលដៅក៏ប៉ុន្តែអ្នកជឿឬទេថាឪពុកអ្នកមានទស្សនៈគតិជាមួយគោលគំនិតនេះខុសពីគេឪពុកអ្នកមានប្រាប់ថាត្រឹមត្រូវប៉ាមិនប្រកែកទេថាគោលដៅគឺជារឿងសំខាន់តែអ្វីដែលសំខាន់ជាងនេះគឺក្បួនវិធីប្រតិបត្តិដែលនឹងនាំឆ្ពោះទៅរកគោលដៅតើជឿឬទេថាបើកូនសាកល្បងសួរទៅមនុស្សភាគច្រើនថាមាននរណាចង់ធ្វើអ្នកមានខ្លះប្រកបណាស់មនុស្សភាគច្រើននឹងឆ្លើយដូចគ្នាថាចង់ពាក្យថាអ្នកមានរបស់មនុស្សម្នាក់នោះគឺគោលដៅតែអ្វីដែលសំខាន់ជាងគោលដៅនោះគឺដំណើរការប្រតិបត្តិឯណោះទេទើបដឹកនាំឆ្ពោះទៅរកភាពមានបាននោះដំណើរការប្រតិបត្តិរបស់មនុស្សម្នាក់ៗមិនចាំបាច់ត្រូវតែដូចគ្នានោះទេវាមានច្រើនវិធីច្រើនផ្លូវដែលនឹងដឹកនាំឆ្ពោះទៅរកភាពមានបាននោះមាគ៌ាឆ្ពោះទៅរកភាពមានបានឪពុកអ្នកមានពង្រីកសេចក្តីឲ្យខ្ញុំស្ដាប់ថាហេតុអីទើបដំណើរការប្រតិបត្តិសំខាន់ជាងគោលដៅឪពុកអ្នកមានលើកឧទាហរណ៍ឲ្យឃើញថាមនុស្សយើងគ្រប់រូបមានសិទ្ធិក្នុងការមានបានទាំងអស់គ្នាព្រោះវាមានច្រើនវិធីក្នុងការធ្វើឲ្យមនុស្សម្នាក់ក្លាយជាអ្នកមានតែរឿងសំខាន់បែរជាដំណើរការប្រតិបត្តិទៅវិញទេដែលដឹកនាំទៅកាន់ភាពមានបានឪពុកអ្នកមានលើកឧទាហរណ៍ដូចតទៅមានបានដោយប្រាក់គេមរតកនោះណាក៏ដឹងថាដើម្បីមានបានពីប្រាក់គេមរតកបានលុះត្រាតែអ្នកកើតមកពីក្រុមគ្រួសារអ្នកមានឬប្រាក់ដែលឪពុកម្ដាយត្រៀមទុកឲ្យកូនចៅក្រោយពីលាចាកពីពិភពលោកនេះទៅប៉ុន្តែជាទូទៅមានមនុស្សតិចប៉ុណ្ណោះដែលមានឱកាសបានទទួលប្រាក់គេមរតកច្រើនបែបនេះមានបានដោយសាររៀបការជាមួយសេដ្ឋីជីវវិធីដែលនិយមមកតាំងពីសម័យដើមរហូតដល់មនុស្សជាច្រើននិយាយថាការរៀបការជាមួយអ្នកមានជាវិធីដែលរកស៊ីមានដែលលឿនបំផុតតែយុគសម័យនេះនរណាក៏គេដឹងអស់ហើយរហូតដល់សេដ្ឋីជាច្រើនបានគិតនិងប្រយ័ត្នប្រយែងខ្លួនជាងមុនដែរ
មានបានដោយសារតែភាពគំរិះម៉ៅស្វិតការសន្សំសញ្ចៃគឺជារឿងល្អតែបើដល់ថ្នាក់គំរិះម៉ៅស្វិតគ្រប់យ៉ាងនោះក៏មិនមែនជារឿងល្អឡើយទោះបីវាជារឿងផ្ទាល់ខ្លួនក៏ដោយតែការរស់នៅរួមគ្នាក្នុងសង្គមជាពិសេសបើក្នុងសង្គមអ្នកមានផងនោះប្រហែលជាគ្មាននរណាចង់សេពគប់ជាមួយមនុស្សបែបនេះឡើយមានបានដោយសារពូកែកេងប្រវាញ់ឆោបោកទោះបីជាការមានបានតាមរយៈការកេងប្រវាញ់ឆោបោកគឺជារឿងដែលធ្វើឲ្យមានបានយ៉ាងឆាប់រហ័សតែតាមពិតទៅមនុស្សភាគច្រើនគ្មានអ្នកណាចង់សេពគប់ជាមួយមនុស្សប្រភេទនេះទេអ្វីដែលសំខាន់ពួកនេះច្រើនតែមានបាក់ពួកជាមនុស្សប្រភេទដូចគ្នាអ្នកមានបានដែលមានសិលធម៌និងមិនចង់សេពគប់ពួកនេះដែរមានបានដោយសារទេពកសលឬមានភ័ព្វសំណាងអ្នកខ្លះសំណាងល្អកើតមកមានរូបកាយនិងមុខមាត់ដែលអាចសាងភាពមានបានដល់ខ្លួនដូចជាអ្នកកីឡាតារាសម្ដែងជាដើមអ្នកខ្លះអាចមានសំណាងល្អត្រូវឆ្នោតអ្នកខ្លះកើតមកក្នុងក្រុមគ្រួសារដែលមានឋានៈខ្ពង់ខ្ពស់រួមទាំងអ្នកខ្លះសំណាងល្អដែលមានជីវិតត្រូវពេលវេលាត្រូវកន្លែងផងដែរមនុស្សពួកនេះអាចនឹងមើលឃើញទៅគួរឲ្យច្រណែនតែបើថ្ងៃណាមួយគេបាត់បង់ប្រាក់អស់ឬភាពមានបានថយចុះទៅតាមពេលវេលាវាក៏មិនមែនជារឿងងាយស្រួលក្នុងការសាងភាពមានបានឡើងមកវិញឡើយដោយសុភាសិតដែលថាគ្មានអ្វីស្ថិតស្ថេរនោះដែរមានបានពីការធ្វើជាធុរជនដែលវៃឆ្លាតការដែលអាចធ្វើជាធុរជនដែលមានបាននោះមុនដំបូងគេត្រូវតែជាធុរជនដែលឆ្លាតជាមុនសិនខ្ញុំចូលចិត្តភាពមានបានដោយវិធីមួយនេះព្រោះវាបង្រៀនឲ្យយើងក្លាយជាមនុស្សដែលឆ្លាតខាងគំនិតមុននឹងសាងភាពមានបានអ្វីដែលសំខាន់បើថ្ងៃណាមួយត្រូវបរាជ័យដួលរលំរហូតអស់ពីខ្លួនវាក៏មិនមែនជារឿងពិបាកក្នុងការតស៊ូងើបមុខរកភាពមានបានម្ដងទៀតនោះដែរព្រោះថាលុយគឺជាគំនិតលុយគឺភាពឆ្លាតខាងហិរញ្ញវត្ថុមិនប្រកាសទេថាហេងស៊ុយគេអាចងើបមុខមានបានលើសពីដើមទៀតក៏មានប្រាក់មិនបានធ្វើឲ្យអ្នកខ្លាចជាអ្នកមាននោះទេមនុស្សភាគច្រើនចង់មានបានតាមវិធីលឿនរហ័សការទិញឆ្នោតជាវិធីដែលពួកគេពេញនិយមបើរង្វាន់ Jackpot កាន់តែធំវាក៏កាន់តែទាក់ទាញអ្នកដែលចង់មានបានតាមវិធីលឿនរហ័សឲ្យមកផ្សងសំណាងកាន់តែច្រើនហេតុនេះទើបគេធ្វើឲ្យរង្វាន់ទី1មានតម្លៃកាន់តែច្រើនមហាសាលគឺច្រើនរហូតដល់ថ្នាក់ចាយតកូនចៅនៅតែចាយមិនអស់ដើម្បីឲ្យលក់ឆ្នោតដាច់បានច្រើនខ្ញុំរកឃើញថាក្រៅតែពីការផ្សងសំណាងប្រភេទហេងស៊ុយហើយនោះវាមិនបានបន្ថែមជំនាញខាងហិរញ្ញវត្ថុអ្វីឡើយហើយវាថែមទាំងជាការឆ្លោះបញ្ចាំងឲ្យឃើញពីឫសគល់ចំណេះដឹងខាងហិរញ្ញវត្ថុរបស់អ្នកទិញឆ្នោតនោះទៀតផងរឿងដែលខ្ញុំនឹងរៀបរាប់បន្តទៅទៀតនេះគឺជីវិតពិតរបស់អ្នកដែលមានបានដោយសារឆ្នោតត្រូវឆ្នោតរង្វាន់ធំ2ដងបច្ចុប្បន្នគ្មានទីជម្រកការត្រូវចែកផតរង្វាន់ធំពុំមែនសុទ្ធតែជារឿងចុងក្រោយនៃជីវិតនោះទេនេះជាសម្ដីរបស់ Evelyn Adam នាងសំណាងល្អដូចសត្វកណ្ដុរធ្លាក់ធុងអង្គរដោយត្រូវឆ្នោតចែកផតរង្វាន់ធំនៅឯរដ្ឋ New Jersey មិនមែនតែម្ដងទេតែសំណាងល្អដល់ទៅ2ដងសរុបប្រាក់រង្វាន់ដែលនាងបានទទួលទាំងអស់មានប្រមាណ 5.40 លានដុល្លារបច្ចុប្បន្ននាងអស់រលីងពីខ្លួនត្រូវស្នាក់អាស្រ័យនៅក្នុងរថយន្តធ្វើជាផ្ទះចល័តដ៏កញ្ចាស់មួយនៅតាមចិញ្ចើមថ្នល់ខ្ញុំសំណាងល្អណាស់ដែលបានសម្រេចក្តីសុបិនដែលជនជាតិអាមេរិកាំងភាគច្រើននឹកស្រមៃចង់ឲ្យคล้ายជាការពិតតែខ្ញុំក៏បំផ្លាញវាដោយដៃខ្លួនឯងខ្ញុំឈឺចាប់ខ្លាំងណាស់ហើយអ្វីៗក៏រលាយបាត់បង់អស់អាដាមនិយាយ
មនុស្សជុំវិញខ្លួនចូលមករកខ្ញុំបន្តកន្ទុយគ្នាពួកគេលាដៃសុំលុយខ្ញុំក្រែងចិត្តមិនចេះបដិសេធគ្រាន់តែពាក្យស្រួលស្រួលថាទេក៏ខ្ញុំមិនហ៊ាននិយាយដែរបើមានឱកាសម្ដងទៀតខ្ញុំនឹងធ្វើឲ្យវាល្អជាងនេះខ្ញុំមកជាធ្វើអ្វីដែលឆ្លាតជាងនេះយ៉ាងពិតប្រាកដអាដាមរៀបរាប់កំឡោះក្រីក្រដែលធ្លាប់ជួបសំណាងល្អ Ken Frog My ជាងម៉ាស៊ីនដ៏មានភ័ពសំណាងដែលត្រូវឆ្នោត1លានដុល្លារក្នុងរដ្ឋ Michigan បន្ទាប់ពីនោះគេផ្លាស់ទៅនៅរដ្ឋ California ដើម្បីរួមវិនិយោគទុនក្នុងធុរកិច្ចរថយន្តជាមួយបងប្អូនរបស់គេ5ឆ្នាំបន្ទាប់ពីនោះសោះគេក៏ក្លាយជាបុគ្គលខ្សែធនគាត់ក៏គ្រាន់តែជាកំឡោះក្រីក្រម្នាក់ដែលធ្លាប់ជួបសំណាងល្អប៉ុណ្ណោះ Reed កូនប្រុសរបស់ Ken និយាយអស់រលីងពីខ្លួន William Bot Post ជាបុគ្គលម្នាក់ទៀតដែលត្រូវចែកផតរង្វាន់ធំយ៉ាងច្រើនមហាសាលដល់ទៅ 16.20 លានដុល្លារនៅទីក្រុង Pennsylvania តែបច្ចុប្បន្នបែរជាខុសគ្នាដូចបាតដៃនិងខ្នងដៃព្រោះគាត់ត្រូវផ្ញើជីវិតលើការជួយសង្គ្រោះពីរដ្ឋខ្ញុំមិនដែលនឹកគិតថាវានឹងក្លាយជាបែបនេះឡើយដូចជាសុបិនដ៏អាក្រក់បំផុតក្នុងជីវិតអញ្ចឹងផុសនិយាយភរិយាស្របច្បាប់របស់គាត់បានជួលមេធាវីដើម្បីប្តឹងទាមទារចំណែកពីប្រាក់រង្វាន់ដែលមានតម្លៃមហាសាលនោះមិនតែប៉ុណ្ណោះបងប្អូនបង្ការរបស់គាត់ត្រូវគេចាប់ខ្លួនពីបទជួលខ្មាន់កំភ្លើងឲ្យលួចបាញ់សម្លាប់គាត់ដោយសារចង់បានប្រាក់ពីគេមរតកចំណែកបងប្អូនដទៃទៀតបានរួមគ្នាគៀបសង្កត់បង្ខំឲ្យគាត់ចូលរួមវិនិយោគក្នុងធុរកិច្ចរថយន្តនិងធុរកិច្ចភោជនីយដ្ឋាននឹងដោយទាំងគាត់មិនសូវជាពេញចិត្តប៉ុន្មានឡើយធុរកិច្ចទាំងពីរដែលគាត់ចូលរួមវិនិយោគទុននោះត្រូវខាត់ឡុងចុងយ៉ាងដណ្ដាបវាមិនត្រឹមតែធ្វើឲ្យគាត់បាត់បង់ប្រាក់ទាំងអស់ប៉ុណ្ណោះទេតែថែមទាំងបំផ្លាញសម្ព័ន្ធភាពរវាងមនុស្សក្នុងក្រុមគ្រួសាររបស់គាត់ទៀតផងជីវិតរបស់គាត់ត្រូវដណ្ដាបជាខ្លាំងដល់ថ្នាក់ធ្លាប់ជាប់គុកពីបទប្រើប្រាស់អាវុធធ្វើបាបបុគ្គលិកដែលមកទារបំណុលរំខានដល់គាត់ទៀតផងត្រឹមតែរយៈពេល1ឆ្នាំគាត់ធ្លាក់ពីមនុស្សដែលមានប្រាក់ច្រើនមហាសាលបែរជាមកជាប់បំណុលដល់ទៅ1លានដុល្លារទៅវិញគាត់ទទួលស្គាល់ថាខ្លួនទាំងល្ងង់ខ្លៅទាំងធ្វេសប្រហែសដែលលងជឿមនុស្សក្នុងក្រុមគ្រួសារបច្ចុប្បន្នគាត់រស់នៅយ៉ាងស្ងប់ស្ងាត់តែម្នាក់ឯងទទួលបានត្រឹមតែការជួយសង្គ្រោះនិងប្រាក់បន្តិចបន្តួចពីការទំនុកបង្រុងពីរដ្ឋសម្រាប់ចាយវាយប្រចាំខែប៉ុណ្ណោះបើអស់រលីងពីខ្លួនតើអ្នកធ្វើដូចម្តេចច្រើនឆ្នាំមុនមានអ្នកសារព័ត៌មានសួរសំណួរទៅ Henry Ford ជាមហាសេដ្ឋីម្ចាស់ក្រុមហ៊ុន Ford Motor ថាបើថ្ងៃមួយលោកត្រូវអស់រលីងពីខ្លួនហើយបាត់បង់អ្វីៗគ្រប់យ៉ាងដែលលោកមានតើលោកគួរធ្វើដូចម្តេច Ford ឆ្លើយថាគ្មានអ្វីគួរឲ្យពិបាកសោះខ្ញុំនឹងធ្វើឲ្យអ្វីៗគ្រប់យ៉ាងវិលត្រឡប់មកដូចដើមវិញក្នុងពេលតែ5ឆ្នាំប៉ុណ្ណោះបើពិនិត្យមើលឲ្យបានច្បាស់យើងនឹងឃើញថាចម្លើយរបស់ Ford ខុសគ្នាពីចម្លើយដែលបានពីពួកអ្នកមានដោយសារត្រូវឆ្នោតយ៉ាងដាច់ស្រឡះមនុស្សទាំងពីរបែបនេះអាចមានបានស្មើស្មើគ្នាក៏បានដែរតែវិធីការគឺខុសពីគ្នាម្នាក់នឹកសង្ឃឹមបែបស្រមើស្រមៃជាមួយភាពមានបានដោយសារយីអុនឬភ័ពសំណាងជួយពីមួយថ្ងៃទៅមួយថ្ងៃតែមនុស្សម្នាក់ទៀតសាងភាពមានបានដោយភាពជាធុរជនសំណួរដែលត្រូវរកចម្លើយឲ្យឃើញខ្ញុំយកចម្លើយរបស់ Henry Ford មកសញ្ជឹងគិតថាបើសិនជាខ្ញុំសួរសំណួរនេះចំពោះខ្លួនឯងវិញតើខ្ញុំត្រូវឆ្លើយដូចម្តេចបើខ្ញុំត្រូវបាត់បង់អស់អ្វីគ្រប់យ៉ាងក្នុងរយៈពេល5ឆ្នាំខ្ញុំអាចស្រោចស្រង់អ្វីមកវិញបានខ្លះរឿងការពីអតីតរបស់ខ្ញុំគួរតែឆ្លើយនឹងសំណួរនេះបានល្អបំផុតខ្ញុំធ្លាប់បរាជ័យនិងធ្លាក់ខ្លួនដុនដាបំផុតតែខ្ញុំក៏ស្រោចស្រង់ត្រឡប់មកវិញបានយ៉ាងពេញជំហរមិនតែប៉ុណ្ណោះ
្រប់ពេលដែលខ្ញុំកសាងវាមកវិញវាបែរជាល្អប្រសើរលើសពីអ្វីដែលបាត់បង់ទៅទៀតទោះជាខ្ញុំមិនបានសាងទ្រព្យសម្បត្តិច្រើនមហាសាលដោយ Henry Ford តែធុរកិច្ចរបស់ខ្ញុំក៏អាចសាងប្រាក់ចំណូលច្រើនរយលានដុល្លារបានដែរក្នុងទស្សនៈគតិរបស់ខ្ញុំខ្ញុំគិតថាដំណើរការរៀនសូត្ររហូតដល់សាងធុរជនបានគឺជាដំណើរការដែលល្អបំផុតក្នុងការកសាងភាពមានបានសូមឲ្យតែអ្នកមានចិត្តមោះមុតបើកចំហចិត្តទទួលយកនិងដៃពីរដែលត្រៀមខ្លួនក្នុងការចាប់ផ្ដើមបំណោះផ្លាស់ប្ដូរទៅជាធុរជនដំណាក់ការរៀនសូត្រដើម្បីធ្វើជាធុរជនដ៏ល្អនោះត្រូវអាស្រ័យលើចំណេះដឹងនិងបទពិសោធន៍ទាំង5កត្តាផ្សំរបស់ត្រីកោណ BI ពេលណាអ្នកមានជំនាញលើគ្រប់ផ្នែកច្រើនល្មមគ្រប់គ្រាន់ហើយពេលនោះជីវិតរបស់អ្នកនឹងផ្លាស់ប្ដូរខ្ញុំប្រើពេលវេលាជាង10ឆ្នាំនៅក្នុងសាលារៀនធុរកិច្ចផ្នែកប្រតិបត្តិរហូតឈានទៅដល់គោលដៅដោយសាងភាពជំនាញលើកត្តាផ្សំគ្រឹះនៃត្រីកោណ BI តែសំណួរគឺតើវាទៅរួចទេដែលអ្នកដតីអាចរៀនសូត្រកត្តាផ្សំទាំង5នោះបានក្នុងរយៈពេលដ៏ខ្លីជាងនេះនេះជាហេតុផលមួយដែលខ្ញុំសរសេរសៀវភៅមួយក្បាលនេះដើម្បីអធិប្បាយពីកត្តាផ្សំផ្សេងៗឲ្យអ្នកងាយស្រួលយល់នៅពេលអ្នកដឹងនឹងយល់ពីកត្តាផ្សំផ្សេងៗហើយបន្ទាប់ពីនោះអ្នកត្រូវអភិវឌ្ឍការរៀនយល់ដឹងក្នុងផ្នែកផ្សេងៗទៀតយ៉ាងសន្សឹមដោយខ្លួនឯងខ្ញុំសង្ឃឹមថាអ្នកនឹងរៀនសូត្របានឆាប់រហ័សជាងខ្ញុំតាមរយៈសៀវភៅមួយក្បាលនេះចរន្តប្រាក់គឺជាមូលដ្ឋានគ្រឹះនៃត្រីកោណ BI មនុស្សភាគច្រើនដែលចង់ធ្វើជាធុរជននិងផ្ដោតសំខាន់លើផលិតផលមែនហើយខ្ញុំទទួលស្គាល់ថាផលិតផលជារឿងសំខាន់តែបើអ្នកសង្កេតមើលរូបត្រីកោណ BI ខាងក្រោមយើងនឹងឃើញថាកត្តាផ្សំជាឫសគល់នៃត្រីកោណ BI គឺចរន្តប្រាក់ជាមើលរូបភាពពេលសម្រាប់ចិត្តចាប់ផ្ដើមរៀនសូត្រពីភាពជាធុរជនយ៉ាងជាក់លាក់ខ្ញុំតែងត្រេកត្រអាលនឹងការត្រេះរិះរកអាយឌីយ៉ាផ្សេងៗដើម្បីអភិវឌ្ឍផលិតផលថ្មីៗរហូតដល់ទីបំផុតខ្ញុំក៏បានមកបញ្ចប់ត្រឹមធុរកិច្ចកាបូបស្បែកតើអ្នកដឹងទេថាធុរកិច្ចកាបូបស្បែកនោះគឺគ្រាន់តែផលិតផលមួយក្នុងចំណោម50អាយឌីយ៉ាផលិតផលដែលយើងសិក្សាប៉ុណ្ណោះអាយឌីយ៉ាខ្លះគិតរួចហើយតែមិនបានធ្វើទេដូចជារបស់លេងដូមីណូតម្រៀបតគ្នាធ្វើអំពីឈើកញ្ចប់ស្ករសដែលច្នៃម៉ូដជារូបមនុស្សហាវ៉ៃនិងច្នៃម៉ូដជាប្រអប់ដែលធ្វើពីក្រណាត់ផាបញ្ចៈទស្សនាវដ្តីកញ្ចប់ដាក់ស្ករគ្រាប់ដែលប្រើពាក្យស្លោកថាសាកបានម្ដងមុខជាជាប់ចិត្តជាដើមគឺដោយតែអ្នកបានដឹងមកហើយថាការដែលវានៅជាបែបនេះក៏ព្រោះតែខ្ញុំនិងមិត្តភ័ក្តិជាពួកអ្នកគិតបែបស៊ីឬជាអ្នកគិតបែបច្នៃបង្កើតដែលមានអាយឌីយ៉ាបែបមិនចេះអស់នឹងឯងពួកយើងសម្រេចចិត្តជ្រើសយកកាបូបស្បែកធ្វើជាផលិតផលដំបូងគេរបស់ក្រុមហ៊ុនយើងទាំង3នាក់ក៏ចាប់ផ្ដើមធ្វើការងារភ្លាមតែម្ដងរឿងដំបូងដែលធ្វើគឺខិតខំច្នៃម៉ូដវេចខ្ចប់ផលិតផលជាការងារដែលអ្នកគិតបែបស៊ីដោយពួកយើងចូលចិត្តខ្លាំងណាស់មិនយូរប៉ុន្មានផលិតផលដំបូងក៏ត្រៀមរួចស្រេចក្នុងការដាក់បង្ហាញលើទីផ្សារវិនិយោគិនអាជីពភាគច្រើននឹងពិនិត្យវិភាគផលិតផលនិងការវេចខ្ចប់របស់យើងយ៉ាងយកចិត្តទុកដាក់និងផ្ដល់គំនិតយោបល់បែបសុភាពទន់ភ្លន់តែអ្វីដែលគួរឲ្យចម្លែកគឺគ្រប់គ្នាចាប់អារម្មណ៍និងសួរតែសំណួរមួយដូចគ្នាទាំងអស់ថាខ្ញុំសូមមើលទូរលេខបានប្រមាណបន្តិចសិនហើយតើផែនការធុរកិច្ចរបស់លោកយ៉ាងម៉េចខ្លះប្រកបណាស់យើងមិនបាននឹកដល់រឿងនេះឡើយនៅពេលពួកយើងគ្មានចម្លើយឲ្យវិនិយោគិនពួកយើងក៏អស់កម្លាំងចិត្តផលិតផលរបស់យើងលែងមានភាពគួរឲ្យចាប់អារម្មណ៍ជាបណ្ដើរបណ្ដើរកាន់តែយូរថ្ងៃទៅក៏កាន់តែអាក្រក់ឡើងទៅដែរសូម្បីតែឪពុកអ្នកមានក៏ដោយពេលជ្រាបរឿងនេះគាត់មិនពេញចិត្តខ្លាំងណាស់ដែរ
គាត់ជាមនុស្សត្រង់ទើបផ្ដល់ពាក្យណែនាំបែបមិនពងវៀងកាច់កងច្រើនមិនដោយវិនិយោគិនដតីទៀតទេគាត់ខឹងខ្លាំងណាស់ហើយសូមនិយាយជាមួយខ្ញុំតែ2នាក់ទុកឲ្យមិត្តរួមធុរកិច្ច2នាក់ទៀតនៅខាងក្រៅគាត់បិទទ្វារលន់ក្តាំងប្រដៅខ្ញុំដោយអាកប្បកិរិយាមុតមមនិងមឹងម៉ាត់ដែលមិនធ្លាប់មានបែបនេះពីមុនមកឡើយនោះគឺជាអ្វីដែលខ្ញុំនៅចាំរហូតដល់សប្តាហ៍នេះខ្ញុំបានរៀបរាប់ហេតុការណ៍និងអ្វីដែលឪពុកអ្នកមានបានប្រដៅនោះយ៉ាងលម្អិតនៅក្នុងសៀវភៅមួយក្បាលផ្សេងទៀតរបស់ខ្ញុំដូច្នេះខ្ញុំសូមមិននិយាយវាច្រំដែរទៀតទេប៉ុន្តែខ្ញុំចង់រំលឹកដល់ហេតុការណ៍ក្នុងថ្ងៃនោះវាបានបង្រៀនខ្ញុំថាតួរលេខសំខាន់ណាស់សម្រាប់អ្នកធុរកិច្ចនិងអ្នកវិនិយោគទុនព្រោះអ្វីគ្រប់យ៉ាងនឹងត្រូវមកសរុបគ្នានៅត្រង់តួរលេខនឹងប្រាប់ពីអ្វីគ្រប់យ៉ាងរបស់ធុរកិច្ចប៉ាន់ប្រមាណចំនួនលក់ភាពគួរឲ្យចាប់អារម្មណ៍ក្នុងវិនិយោគទុននិងភាពប្រថុយប្រឋានផ្សេងផ្សេងសពថ្ងៃខ្ញុំមានបទពិសោធន៍មានភាពប៉ិនប្រសប់ហើយមានកាន់តែច្រើនខ្ញុំធ្លាប់ឆ្លងកាត់ចំណុចរួមនេះច្រើនដងរួចមកហើយបច្ចុប្បន្នបើមានអ្នកណាមកលើកសំណើអាយឌីធុរកិច្ចឬសំបីតែផលិតផលថ្មីក៏ដោយក៏ខ្ញុំនឹងសួរសំណួរដូចគ្នានឹងបណ្ដាវិនិយោគិនដែលធ្លាប់សួរខ្ញុំកាលពីច្រើនឆ្នាំមុនមកនេះថាឯណាខ្ញុំសូមមើលតួរលេខបន្តិចមើលខ្ញុំមិនពូកែរឿងកណនីនឹងបានប្រមាណទុនចរន្តប្រាក់បង្វិលប៉ុន្មានឡើយបើប្រៀបធៀបត្រឡប់ក្រោយទៅវិញកាលពីឆ្នាំ1978មកដល់ពេលនេះខ្ញុំក៏នៅតែមិនទាន់ទៅបានឆ្ងាយប៉ុន្មានដែរទោះជាខ្ញុំមិនពូកែតែក៏មិនមែនថាខ្ញុំនឹងបណ្ដែតបណ្ដោយក្នុងផ្នែកនេះដែរអ្វីដែលខ្ញុំត្រូវតែសួររកព័ត៌មានទូរលេខគ្រប់ពេលនោះក៏ដើម្បីយកទៅប្រឹក្សាជាមួយមនុស្សដែលពូកែជាងខ្ញុំទោះជាខ្ញុំធ្វើដោយខ្លួនឯងមិនបានល្អតែខ្ញុំក៏ជ្រើសរើសឲ្យអ្នកផ្សេងដែលពូកែជាងមកធ្វើជំនួសខ្ញុំដែរខ្ញុំនឹងទីប្រឹក្សាខាងថវិកាចរន្តប្រាក់និងវិភាគទូរលេខទៅដំណើរគ្នាថែមទាំងខ្ញុំទៅបានរៀនសូត្រពីបទពិសោធន៍របស់គេទៅជារឿយៗទៀតផងទោះបីជាខ្ញុំមានភាពប៉ិនប្រសប់ក្នុងផ្នែកទំនាក់ទំនងត្រឹមតែម្យ៉ាងគត់ក៏ដោយក៏ខ្ញុំមិនប្រងើយកន្តើយលើផ្នែកផ្សេងៗដែលសំខាន់របស់ធុរកិច្ចនោះដែរការធ្វើជាធុរជនឬវិនិយោគទុនដែលល្អបាននោះមិនមែនថានឹងផ្ដល់ភាពសំខាន់ចំពោះតែផ្នែកដែលខ្លួនថ្នាក់ម្យ៉ាងប៉ុណ្ណោះទេតែត្រូវផ្ដល់ភាពសំខាន់លើគ្រប់ផ្នែករបស់ធុរកិច្ចទៅជាមួយផងមានមនុស្សជាច្រើនបានណែនាំមុខទំនិញឬផលិតផលរបស់គេមកឲ្យខ្ញុំជួបជាប្រចាំតែខ្ញុំតែងសួរត្រឡប់ទៅវិញថាតើលោកបានប៉ាន់ប្រមាណលទ្ធផលដែលទទួលមកដោយម្ដេចនិងប៉ុន្មានដែរបើវាជាធុរកិច្ចដែលចាប់ផ្ដើមហើយខ្ញុំនឹងសុំមើលតួលេខថវិកាហិរញ្ញវត្ថុពិតរបស់ធុរកិច្ចនោះអ្វីដែលខ្ញុំផ្ដល់ភាពសំខាន់ជាមួយតួលេខនោះខ្ញុំមិនបានមើលរំលងភាពសំខាន់របស់ផលិតផលនោះទេតែហេតុផលមួយគឺដើម្បីសាកល្បងចំណេះដឹងនិងការយល់ដឹងរបស់អ្នកដែលត្រូវការចង់ធ្វើជាធុរជនជោគជ័យនាពេលអនាគតនឹងឯងចុងក្រោយទោះបីជាខ្ញុំដឹងនិងយល់អំពីតួលេខប៉ានប្រមាណរបស់ធុរកិច្ចហើយក៏ដោយដំណាក់កាលបន្តក៏ខ្ញុំមិនបានប្រងើយកន្តើយក្នុងការនាំព័ត៌មាននោះទៅប្រឹក្សាជាមួយអ្នកដែលមានភាពជំនាញខ្លាំងជាងខ្ញុំដែរខ្ញុំសូមបញ្ជាក់អំពីអ្វីដែលសំខាន់ម្ដងទៀតថាទូរលេខនឹងបញ្ជាក់ប្រាប់ពីអ្វីគ្រប់យ៉ាងរបស់ធុរកិច្ចហ៊ានចាយអស់តិចត្បិតត្បៀតអស់ច្រើនបើអ្នករំពឹងចង់ធ្វើជាធុរជនជោគជ័យខ្ញុំសូមណែនាំវិធីដែលនឹងដឹកនាំអ្នកឆ្ពោះទៅរកចំណុចនោះដោយសារតែចរន្តប្រាក់ជាផ្នែកដ៏សំខាន់របស់ធុរកិច្ចដូច្នេះអ្នកអាចត្រូវចំណាយប្រាក់បន្តិចហើយគឺត្រូវជួលអ្នកជំនាញផ្នែកហិរញ្ញវត្ថុមកធ្វើជាទីប្រឹក្សាសម្រាប់ធុរកិច្ចរបស់អ្នកពួកគេនឹងផ្ដល់ការណែនាំទៅលើផ្នែករៀបចំផែនការហិរញ្ញវត្ថុចំណូលចំណាយនឹងថវិកាចរន្តប្រាក់បានល្អជាងអ្វីដែលអ្នកសិក្សាដោយខ្លួនឯង
អ្វីដែលសំខាន់គឺវាមានភាពប្រថុយប្រឋានតិចជាងបើអ្នកនៅមិនទាន់បានចាប់ផ្ដើមធុរកិច្ចក៏ជាការល្អណាស់ក្នុងការទៅប្រឹក្សាជាមួយពួកគេព្រោះអ្នកនឹងយល់ថាតើដើមទុនក្នុងការចាប់ផ្ដើមនិងដើមទុនបង្វិលធុរកិច្ចត្រូវប្រើប៉ុន្មានប្រកាសណាស់ថាវាជាតួលេខដែលអាចគណនាជាតួលេខបានដូច្នេះអ្នកនឹងមើលឃើញជារូបភាពបានថាតើធុរកិច្ចរបស់អ្នកមានបរិមាណនៃការលក់ឬផ្ដល់សេវាកម្មដល់អតិថិជនបានប៉ុន្មានបន្ទាប់ពីនោះអ្នកនឹងត្រូវមករៀបផែនការថាតើធុរកិច្ចត្រូវដំណើរការទៅតាមទិសដៅណាបើខ្ញុំអាចថយពេលវេលាត្រឡប់ទៅក្រោយវិញបាននោះពេលដែលខ្ញុំចាប់ផ្ដើមធុរកិច្ចកាបូបស្បែកថ្មីខ្ញុំនឹងជួលអ្នកជំនាញផ្នែកហិរញ្ញវត្ថុមកធ្វើជាទីប្រឹក្សាធុរកិច្ចមិនខានក៏ព្រោះថាប្រាក់ដែលខ្ញុំត្រូវខាតបង់ជាមួយការសាកខុសសាកត្រូវរបស់ខ្ញុំនោះវាធៀបមិនបានជាមួយនឹងប្រាក់ដែលជួលទីប្រឹក្សាឡើយខ្ញុំត្បិតត្បៀតជ្រុលពេករហូតមិនដឹងថាអ្វីដែលចាំបាច់ត្រូវចំណាយបែបនេះវាចូលក្បួនហ៊ានចាយអស់តិចត្បិតត្បៀតអស់ច្រើនហើយខ្ញុំក៏មិនចង់ឲ្យអ្នកត្រូវខ្លាចទៅជាដូច្នោះដែរសំឡេងឆ្លោះត្រឡប់ជាច្រើនដែលចេញពីទីប្រឹក្សាផ្នែកហិរញ្ញវត្ថុបានប្រាប់ថាធុរជនថ្មោងថ្មីជាច្រើនខ្វះចំណេះដឹងនិងបទពិសោធន៍ផ្នែកហិរញ្ញវត្ថុគណនីចំណាយចំណូលការធ្វើបញ្ជីស្នាមនិងច្បាប់ផ្សេងៗដែលពាក់ព័ន្ធដែលវាគឺជារឿងដ៏សំខាន់ខ្លាំងណាស់សម្រាប់ធុរកិច្ចដូច្នេះការចំណាយប្រាក់ជួលអ្នកដែលមានបទពិសោធន៍ឲ្យមកទទួលខុសត្រូវក្នុងផ្នែកនេះប្រហែលជាចោះដើមទុនតិចនិងហានិភ័យទាបជាងការគ្រប់គ្រងចាត់ការនិងការសាកល្បងខុសត្រូវដោយខ្លួនឯងហេតុផលដែលខ្ញុំបង្កើតហ្គេមចរន្តប្រាក់មួយក្នុងចំណោមហេតុផលសំខាន់ដែលខ្ញុំបង្កើតហ្គេមចរន្តប្រាក់ឡើងនេះគឺដើម្បីជាការរំលឹកដាស់តឿនសតិស្មារតីលើអ្វីដែលឪពុកអ្នកមានបានបង្រៀនខ្ញុំក្នុងឆ្នាំ1970ងាកមើលទៅពេលនោះវិញឪពុកអ្នកមានដាស់តឿនខ្ញុំជានិច្ចក្នុងរឿងភាពសំខាន់នៃតួលេខចរន្តប្រាក់ហើយរឿងដែលខ្ញុំភ្លាត់ភ្លាំងបំផុតក្នុងពេលនោះគឺខ្ញុំគិតថាខ្ញុំយល់ដឹងអំពីវាអស់ហើយដែលតាមពិតគឺមិនមែនសោះឡើយខ្ញុំទើបនឹងយល់ដឹងក៏នៅពេលដែលធុរកិច្ចត្រូវដួលរលំខ្ញុំត្រូវបាត់បង់ប្រាក់អស់យ៉ាងច្រើនរួចបាត់ទៅហើយហ្គេមចរន្តប្រាក់ដែលខ្ញុំបង្កើតឡើងនឹងជួយឲ្យអ្នកអភិវឌ្ឍចំណេះដឹងក្នុងផ្នែកហិរញ្ញវត្ថុនិងការគណនាដោយមិនមែនរំពឹងថាអ្នកនឹងក្លាយជាអ្នកជំនាញការណៃហេរ៉ៃមធុក្រោយពីការលេងហ្គេមហើយនោះទេប៉ុន្តែហ្គេមនោះនឹងជួយផ្សព្វផ្សាយឲ្យអ្នកបានយល់ដឹងថាអ្នកគិតបែបធីអ្នកគិតបែបតិចនិចនិងអ្នកគិតបែបអេអ្នកគិតផ្នែកការគិតវិភាគតើពួកគេគិតយ៉ាងណាបើអ្នកជាមនុស្សមិនចូលចិត្តតួរលេខនិងនៅស្ទើរផ្នែកគណនាដូចខ្ញុំនោះខ្ញុំសូមណែនាំពិសេសថាអ្នកត្រូវសាកល្បងលេងហ្គេមចរន្តប្រាក់ឲ្យបានម្ដងក្នុងជីវិតនោះអ្នកនឹងជួបភាពកំសាន្តសប្បាយព្រោះវាពុំមែនគ្រាន់តែជាហ្គេមប៉ុណ្ណោះទេតែវាជាសិក្ខាសាលាផ្នែកហិរញ្ញវត្ថុនៅលើក្តារច្រើនជាងប្រសិនបើនៅថ្ងៃនេះអ្នករៀបផែនការក្នុងការសុំឈប់ពីការងារប្រចាំដើម្បីចាប់ផ្ដើមធុរកិច្ចផ្ទាល់ខ្លួនខ្ញុំសូមណែនាំឲ្យសាកល្បងរកទីប្រឹក្សាផ្នែកហិរញ្ញវត្ថុសូមការណែនាំអំពីគេពីរឿងថវិកាដែលត្រូវប្រើប្រាស់ក្នុងការចាប់ផ្ដើមបង្វិលធុរកិច្ចនិងការបន្តធុរកិច្ចជួនកាលអ្នកត្រូវភ្ញាក់ផ្អើលជាមួយតួលេខដែលអ្នកនឹកស្មានមិនដល់ទៀតផងអ្វីដែលអ្នកគួរតែធ្វើបានគឺប្រហែលជាត្រូវគិតត្រិះរិះយ៉ាងល្អិតល្អន់ថាតើត្រូវប្រើប្រាក់ប៉ុន្មានត្រូវរៀបចំផែនការដោយម្តេចឲ្យល្អព្រោះភាគច្រើននៃថវិកាជាក់ស្ដែងច្រើនតែលើសពីតួលេខដែលបានប្រមាណជានិច្ចហ៊ានផ្លាស់ប្ដូរថ្លៃចាយវាយផ្សេងផ្សេងក្នុងការធ្វើជាធុរជនខុសប្លែកពីការធ្វើជានិយោជិតបើអ្នកជានិយោជិតអ្នកស្ទើរតែមិនចាំបាច់ទទួលខុសត្រូវថ្លៃចាយវាយអ្វីទាំងអស់តែបើអ្នកស្ថិតក្នុងឋានៈជាធុរជនវិញ
អ្នកនឹងមានរឿងត្រូវចំណាយស្ទើរតែរាល់ថ្ងៃបើសិនជាសួរទៅអ្នកក្នុងថ្ងៃនោះថាតើអ្នកទទួលយកស្ថានភាពបែបនោះបានដែរឬទេបើទេអ្នកប្រហែលជាមិនទាន់ត្រៀមខ្លួនក្នុងការធ្វើជាធុរជននៅឡើយទេព្រោះទូនីតិសំខាន់របស់ធុរជនគឺត្រូវគ្រប់គ្រងចាត់ការលើរឿងទាំងនេះដោយប្រើជំនាញអ្នកគិតបែប A T P និង C គ្រប់ផ្នែកសម្រាប់រូបខ្ញុំខ្ញុំមិនសូវជាចូលចិត្តប៉ុន្មានទេដែលត្រូវចាត់ការជាមួយរឿងទាំងនេះតែដោយអ្វីដែលបានប្រាប់ហើយថាវាគឺជារឿងចាំបាច់និងជាទូនីតិចម្បងរបស់ធុរជនជំនាញផ្សេងផ្សេងដែលខ្ញុំទទួលបានធ្វើឲ្យខ្ញុំមានភាពជឿជាក់ក្នុងចិត្តនិងខ្លាយជាធុរជនដែលល្អឡើងបានក្នុងថ្ងៃនេះតួរលេខនឹងបញ្ជាក់ពីអ្វីគ្រប់យ៉ាងខ្ញុំច្រើនតែឃើញអ្នកចាប់ផ្ដើមធុរកិច្ចថ្មីថ្មីខំស្វះស្វែងរកដើមទុនជាប្រចាំខ្ញុំបានសង្កេតនិងបែងចែកមនុស្សក្រុមនេះជាពីរក្រុមធំៗដោយខាងក្រោម1ក្រុមដែលមានផែនការធុរកិច្ចនិងបានប្រមាណតួរលេខទុកខ្លះហើយ2ក្រុមដែលគ្មានអ្វីទាំងអស់ក្រុមដែលចង់ធ្វើធុរកិច្ចតែគ្មានព័ត៌មានអ្វីទាំងអស់នោះអាចមានន័យថាពួកគេនៅស្ថិតក្នុងដំណាក់កាលចាប់ផ្ដើមដែលនៅមិនទាន់ដល់ដំណាក់កាលរកប្រភពប្រាក់ដើមទុននៅឡើយទេឬអាចទៅរួចបានថាពួកគេមិនដឹងថាតើត្រូវដឹងពីអ្វីខ្លះតែអ្វីដែលពិតប្រាកដបំផុតគឺការចាប់អារម្មណ៍ទៅលើតួផលិតផលតែម្យ៉ាងមិនមែនជារឿងដែលត្រឹមត្រូវឡើយជាញឹកញាប់ដែលគេចាប់អារម្មណ៍លើធុរកិច្ចមួយចំនួនខ្ញុំក៏នឹងណែនាំថាចូលត្រឡប់ទៅរៀបផែនការថ្មីតាមត្រីកោណ BI ជួលទីប្រឹក្សាហិរញ្ញវត្ថុនិងគណនេយ្យករឲ្យមកចូលរួមសរសេរផែនការធុរកិច្ចដើម្បីធ្វើឲ្យតួលេខបានប្រមាណធុរកិច្ចមានភាពត្រឹមត្រូវនិងកាន់តែជាក់លាក់ការរកប្រាក់ដើមទុនបើមានអ្នកសួរខ្ញុំថាតើអាចរកប្រភពប្រាក់ប្រមូលផ្ដុំទុនបានពីទីណាខ្លះនោះខ្ញុំនឹងសួរត្រឡប់ទៅវិញថាតើលោកមានផែនការធុរកិច្ចដែរឬទេការមានផែនការធុរកិច្ចដែលល្អរួមជាមួយការបកស្រាយដែលគួរឲ្យជឿជាក់បានវានឹងធ្វើឲ្យអ្នកអាចប្រមូលផ្ដុំដើមទុនបានតាមដែលខ្លួនត្រូវការទុយទៅវិញបើផែនការធុរកិច្ចមិនកើតការវាក៏អាចធ្វើឲ្យអស់គូតខោជាមួយវាក៏មានតែអ្វីទាំងនេះតួលេខបានប្រមាណចំណូលចំណាយកម្រៃប្រាក់ដើមទុននិងផែនការធុរកិច្ចក៏អាចកែសម្រួលបានជានិច្ចដែរព្រោះធុរជនថ្មោងថ្មីភាគច្រើនធ្វើមិនបានតាមផែនការដែលកំណត់ទុក 100% នោះទេដូច្នេះអ្វីដែលធ្វើបានគឺធ្វើផែនការធុរកិច្ចឲ្យល្អបំផុតតាមដែលអាចធ្វើបានបន្ទាប់ពីនោះក៏ត្រូវត្រៀមចិត្តទុកខ្លះផងបើសិនជាលទ្ធផលចេញមកមិនបានដូចទៅតាមអ្វីដែលបានរៀបផែនការទុកនោះតាមពិតទៅផែនការធុរកិច្ចគឺជាការប្រើជំនាញការគិតវិភាគបែបអ្នកគិតក្រុម A និងជំនាញផ្នែកតិចនិចបែបអ្នកគិតក្រុម T ដែលវាជាការសរុបទិន្នន័យទៅតាមអ្វីដែលមាននិងបានប្រមាណតួលេខដែលរំពឹងថាគួរតែអាចទៅរួចបន្ទាប់ពីនោះសរសេរចូលទៅក្នុងផែនការធុរកិច្ចឲ្យអ្នកចូលរួមបណ្ដាក់ទុននិងវិនិយោគិនបានយល់ដូចគ្នាមកដល់ត្រង់នេះតើយល់ហើយឬនៅថាហើយអ្វីបានជាខ្ញុំប្រាប់ថាធុរកិច្ចត្រូវតែគិតច្នៃបង្កើតវាឡើងមុននឹងចាប់ផ្ដើមធ្វើធុរកិច្ចនោះនៅពីក្រោយតួរលេខច្រើនឆ្នាំមុនមានកំឡោះម្នាក់ដែលចង់ធ្វើជាធុរជនបានទូរស័ព្ទមករកខ្ញុំរួចសុំការណាត់ជួបខ្ញុំខ្ញុំសួរគេត្រង់ត្រង់ថាតើលោកណាត់ជួបខ្ញុំក្នុងបំណងអ្វីដែរគេឆ្លើយថាខ្ញុំមានផែនការធុរកិច្ចដែលចង់បង្ហាញឲ្យលោកដឹងតើលោកត្រូវការប្រាក់ដើមទុនដើម្បីធ្វើធុរកិច្ចមែនទេខ្ញុំសួរទៅគេវិញគេស្ទាក់ទើក្នុងការឆ្លើយនិងឆ្លើយដោយសំឡេងខ្លីៗត្រូវហើយបាទខ្ញុំជាមនុស្សដែលមិនសូវចាប់អារម្មណ៍ពីធុរកិច្ចណាដែលមិនទាន់អាចមើលឃើញជារូបរាងប៉ុន្មានឡើយតែដោយចង់ដឹងខ្ញុំក៏យល់ព្រមណាត់ជួបទទួលទានបាយថ្ងៃត្រង់ជាមួយគេសប្តាហ៍តមក
យើងណាត់ជួបគ្នាក្នុងភោជនីយដ្ឋានមួយគេតុបតែងខ្លួនស្អាតបាតហើយផែនការធុរកិច្ចរបស់គេក៏មើលទៅជាកម្រិតអាជីពផងដែរខ្ញុំប្រាប់ទៅគេថាខ្ញុំមិនពូកែរឿងទូរលេខទេតែទោះជាយ៉ាងណាក៏ខ្ញុំនឹងសាកល្បងស្ដាប់ការរៀបរាប់របស់គេសាកល្បងមើលដែរខ្ញុំសម្លឹងមើលទៅផែនការធុរកិច្ចបន្ទាត់ចុងក្រោយនៃប្រាក់ខែបុគ្គលិកនិងថ្លៃចាយវាយផ្សេងផ្សេងរួចហើយយើងក៏ចាប់ផ្ដើមនិយាយគ្នាជឿទេថាអ្នកកំឡោះម្នាក់នេះសរសេរប្រាក់ខែរបស់ខ្លួនដល់ទៅ120,000ដុល្លារក្នុងមួយឆ្នាំដោយក្តីសង្ស័យខ្ញុំសួរថាហេតុអីបានត្រូវការប្រាក់ខែខ្ពស់ដល់ថ្នាក់នឹងទាំងដែលធុរកិច្ចមិនទាន់បានចាប់ផ្ដើមផងនោះអឺមិនបានខ្ពស់ទេបានព្រោះវាប្រហាក់ប្រហែលនឹងប្រាក់ខែដែលខ្ញុំបានទទួលពីការងារបច្ចុប្បន្ននេះដែរហើយខ្ញុំក៏មានក្រុមគ្រួសារដែលត្រូវចិញ្ចឹមថែទាំកូន3នាក់ដែលកំពុងរៀនវាជាថ្លៃចាយវាយដែលល្មមត្រឹមតែឲ្យខ្ញុំរស់នៅបានប៉ុណ្ណោះវាមិនបានច្រើនពេកទេអូខេបើសិនវាជាបែបហ្នឹងខ្ញុំឆ្លើយព្រមទាំងសម្លឹងមើលផែនការធុរកិច្ចនោះផងដោយដែលខ្ញុំធ្លាប់ប្រាប់ហើយថាទូរលេខនិងចង្អុលបញ្ជាក់ពីអ្វីគ្រប់យ៉ាងនៃធុរកិច្ចរួមទាំងរឿងរ៉ាវផ្សេងៗនៅក្នុងខ្លួនគេទៀតផងដោយដែលលោកអ្នកមើលឃើញហើយថាទូរលេខប្រាក់ខែដែលគេត្រូវការនោះក៏បង្ហាញច្បាស់ហើយថាគេគិតដូចម្ដេចគេត្រូវការអ្វីចាយវាយដូចម្ដេចនិងកម្រិតជីវិតរបស់គេដូចម្ដេចតាមរយៈទូរលេខប្រាក់ខែដែលគេត្រូវការនោះខ្ញុំដឹងរួចទៅហើយថាគេនៅមានគំនិតបែបនយោជិតនៅឡើយគេនៅតែរំពឹងប្រាក់ចំណូលខ្ពស់ពីការងារដែលខ្លួនរំពឹងថាវានឹងស្ថិតស្ថេរមកដល់ត្រង់នេះខ្ញុំក៏សម្រេចចិត្តបានហើយដែរថាខ្ញុំនឹងមិនរួមបណ្ដាក់ទុនធុរកិច្ចជាមួយគេទេផ្នែកហិរញ្ញវត្ថុនៃត្រីកោណ BI យើងមិនទាន់បានកម្មង់អ្វីមកញ៉ាំនៅឡើយតែក្នុងជំរឿចិត្តខ្ញុំបានសម្រេចចិត្តរួចទៅហើយតែទោះជាយ៉ាងនេះខ្ញុំក៏ពុំមែនជាមនុស្សដែលគ្មានសុជីវធម៌ដែរខ្ញុំត្រឡប់មកគិតផែនការធុរកិច្ចរបស់គេខ្ញុំមើលនៅលើចំណុចចាយវាយផ្សេងផ្សេងរបស់ធុរកិច្ចខ្ញុំចង់ដឹងថាតើវាជាប់ទាក់ទងនឹងផ្នែកផ្សេងផ្សេងរបស់ត្រីកោណ BI ដូចម្ដេចខ្លះតាមពិតខ្ញុំប្រើគោលការណ៍របស់អ្នកគិតទាំង4ប្រភេទមកពិភាក្សាជាមួយគេនៅពេលដំបូងខ្ញុំប្រើជំនាញផ្នែកទំនាក់ទំនងឬអ្នកគិតបែប P ដើម្បីសិក្សាមើលថាតើខ្ញុំកំពុងនិយាយជាមួយអ្នកណាបន្ទាប់ពីនោះខ្ញុំប្រើជំនាញការគិតឆ្នៃបង្កើតអ្នកគិតបែប C ដើម្បីបើកចិត្តទទួលស្ដាប់គំនិតរបស់គេបន្ទាប់ពីនោះទៅខ្ញុំប្រើជំនាញគិតវិភាគយ៉ាងមានហេតុផលឬអ្នកគិតក្រុម A និងអ្នកគិតក្រុម T វិភាគទូរលេខបានប្រមាណផ្សេងផ្សេងដែលគេសរសេរនៅក្នុងផែនការធុរកិច្ចនោះអ្វីទាំងអស់នេះគឺដើម្បីធ្វើការយល់ដឹងពីទូរលេខបានប្រមាណផ្សេងផ្សេងជាមួយត្រីកោណ BI ថាតើវាមានសម្ព័ន្ធភាពជាមួយគ្នាដូចម្ដេចខួរក្បាលរបស់ខ្ញុំក្នុងអំឡុងពេលពិភាក្សាជាមួយគេបង្ហាញឡើងដូចផ្ទាំងរូបភាពខាងក្រោមចូលមើលរូបភាពខ្ញុំបន្តពិភាក្សាជាមួយគេខ្ញុំសួរគេថាមិនដឹងថាពេលនេះលោកធ្វើការអ្វីមានមុខតំណែងអ្វីដែរតើខ្ញុំជាវិស្វករគ្រឿងម៉ាស៊ីនគេឆ្លើយខ្ញុំធ្វើការផ្នែកបម្រើសេវាកម្មអតិថិជនឲ្យក្រុមហ៊ុនខ្ញុំមានប្រព័ន្ធតាមដានការទិញទំនិញរបស់អតិថិជនដែលជួយខ្ញុំក្នុងការបម្រើសេវាអតិថិជនម្នាក់ម្នាក់នោះគឺជាចំណុចចាប់ផ្ដើមនៃ idea ដែលខ្ញុំចង់សាងផលិតផលរបស់ខ្ញុំខ្លួនឯងខ្ញុំនឹងរៀបរាប់ឲ្យលោកស្ដាប់ឈប់សិនខ្ញុំសូមកាត់ប្រសាសន៍បន្តិចខ្ញុំចង់សួរថាអេណែខ្ញុំមើលទៅផែនការធុរកិច្ចរបស់លោកហើយខ្ញុំមានសំណួរជាច្រើនចាប់ផ្ដើមពីចំណុចដែលលោកសរសេរថាថវិកាផ្សាយពាណិជ្ជកម្មនិង promotionខ្ញុំចង់ដឹងថាប្រាក់ចំណាយដែលលោកសរសេរថា10,000ដុល្លារក្នុងមួយខែនោះតើវាជាថ្លៃអ្វីផែនការទីផ្សាររបស់លោកគឺអ្វីទៅ
អូគឺខ្ញុំនៅមិនទាន់បានគិតទេថានឹងចាត់ការជាមួយវាយ៉ាងណានោះខ្ញុំគ្រាន់តែគិតត្រួសត្រាសថាប្រាក់ចំនួននេះគឺជាថ្លៃជួលលើអេเจนស៊ីក្នុងការឲ្យមុខទទួលខុសត្រូវលើផ្នែកទីផ្សារឲ្យខ្ញុំទាំងអស់តើលោកមានបទពិសោធន៍ផ្នែកការងារលក់ឬទីផ្សារខ្លះដែរឬទេខ្ញុំសួរអត់ទេអត់មានទេគេឆ្លើយទូនាទីចម្បងរបស់ខ្ញុំនៅក្នុងការងារប្រចាំគឺគ្រាន់តែប្រើប្រាស់ប្រព័ន្ធផ្ទៃក្នុងរបស់ក្រុមហ៊ុនចាត់ការបម្រើសេវាអតិថិជនប៉ុណ្ណោះនោះគឺចំណុចចាប់ផ្ដើមនៃ idea ក្នុងការអភិវឌ្ឍផលិតផលរបស់ខ្ញុំវានឹងផ្លាស់ប្ដូរវិស័យប្រព័ន្ធតាមដានអតិថិជនតើលោកធ្លាប់យករឿងនេះទៅប្រឹក្សាជាមួយអ្នកច្បាប់ដើម្បីរកវិធីការពារកម្មសិទ្ធិខាងបញ្ញារបស់លោកទេខ្ញុំធ្លាប់គិតដែរតែនៅមិនទាន់បានធ្វើនៅឡើយទេនៅក្នុងផែនការធុរកិច្ចរបស់លោកខ្ញុំឃើញថ្លៃទីប្រឹក្សាខាងច្បាប់ត្រឹមតែ4,000 ដុល្លារតើវាគឺអ្វីដែរទៅអូដោយសារតែមានថ្លៃចាយវាខ្ពស់លើថវិកាទើបខ្ញុំកាត់ថ្លៃចំណាយលើផ្នែកនេះចេញខ្លះក្នុងពេលអនាគតបើមានប្រាក់ចំណូលចូលមកខ្ញុំនឹងបន្ថែមថវិកាចំណាយលើផ្នែកនេះវិញបានតែពេលនេះ4,000 ដុល្លារខ្ញុំគិតថាវាគួរតែគ្រប់គ្រាន់ក្នុងការចាប់ផ្ដើមហើយចុះអ្នកណាជាអ្នកជួយរៀបចំផែនការធុរកិច្ចក្នុងផ្នែកនេះខ្ញុំមិនឃើញមានថ្លៃចំណាយដែលពាក់ព័ន្ធជាមួយការងារផ្នែកគណនេយ្យសោះខ្ញុំសួរអូលោកនិយាយត្រូវមែនហើយខ្ញុំភ្លេចដាក់ថ្លៃចាយវាក្នុងផ្នែកនេះហើយចុះលោកគិតថាត្រូវប្រើប្រាក់ប៉ុន្មានដែរក្នុងផ្នែកនេះគេឆ្លើយព្រមទាំងសួរមកខ្ញុំវិញខ្ញុំក៏មិននឹងដែរខ្ញុំមិនមែនជាគណនេយ្យក៏ទេបើលោកត្រូវការដឹងមែនតែនខ្ញុំអាចនឹងដឹងថាតើត្រូវសួរអ្នកណាលោកមានអ្នកណាចង់ណែនាំទេរោគអ្នកមានថ្មីដៃល្អគួរសមបន្តិចលោកអាចសាកល្បងទូរស័ព្ទទៅគណនេយ្យកររបស់ខ្ញុំក៏បានតែថ្លៃចាយវាយប្រហែលជាខ្ពស់បន្តិចហើយអាចមិនស័ក្តិសមសម្រាប់លោកនៅពេលនេះទេអូប្រហែលជាថ្លៃសម្រាប់ខ្ញុំពេកហើយខ្ញុំគ្មានថវិកាច្រើនដល់ថ្នាក់នេះទេហើយត្រូវចាំពេលនេះជាពេលត្រូវសន្សំចិញ្ចៃថវិកាផងនោះខ្ញុំប្រហែលជាត្រូវការរោគណនេយ្យកោណាដែលថោកបន្តិចហើយទើបស័ក្តិសមនឹងខ្ញុំក្នុងពេលនេះខ្វះបទពិសោធន៍វាជាផែនការធុរកិច្ចដែលពិបាកយល់គេបង្ហាញផលិតផលរបស់គេឲ្យខ្ញុំមើលខ្ញុំបានចំណាយពេលបន្តិចពិនិត្យសាកល្បងប្រព័ន្ធរបស់គេតែទោះជាយ៉ាងណាក៏ដោយខ្ញុំគិតថារឿងដែលយើងនិយាយគ្នាទាំងអស់នោះក៏គួរតែល្មមគ្រប់គ្រាន់សម្រាប់ពេលវេលានៅពេលនោះហើយខ្ញុំគិតថាបើគេយករឿងនេះទៅប្រឹក្សាជាមួយក្រុមអ្នកច្បាប់ជាមុនគេប្រហែលជាបញ្ឈប់គំនិតនេះមិនខានហើយយើងក៏ប្រហែលជាមិនបានមកពិភាក្សាគ្នាបែបនេះដែរសំណាងល្អដែរដែលគេមិនបានឲ្យខ្ញុំចុះហត្ថលេខាលើឯកសារណាមួយដែលបញ្ជាក់ថាខ្ញុំលាក់រឿងនេះទុកថាជាការសម្ងាត់កុំអីប្រហែលជាខ្ញុំមិនអាចមកនិយាយឲ្យអ្នកស្ដាប់បែបនេះបានទេរឿងទាំងអស់នេះខ្ញុំអាចសរុបបានថាអ្នកកំឡោះដែលចង់ខ្លាយខ្លួនជាធុរជនម្នាក់នេះនៅខ្វះបទពិសោធន៍ដតីជាច្រើនទៀតក្នុងការធ្វើធុរកិច្ចមេរៀនដែលចងចាំមិនភ្លេចសូមប្រាប់តាមត្រង់ថាបើខ្ញុំចាប់អារម្មណ៍ផលិតផលរបស់គេមែនទែននោះខ្ញុំគ្រាន់តែប្រើ idea របស់គេហើយអភិវឌ្ឍឈ្មោះទៅរកទីផ្សារប៉ុណ្ណោះហេតុអីទើបខ្ញុំនិយាយបែបហ្នឹងវាជារឿងគួរឲ្យឈឺចិត្តណាស់ដែលនិយាយដល់វាម្ដងទៀតវាជាមេរៀនដែលខ្ញុំជួបប្រទះមកដោយផ្ទាល់ខ្លួនឯងក្រឡេកទៅមើលកាលពីឆ្នាំ1977ខ្ញុំគួរតែចុះបញ្ជីកម្មសិទ្ធិ idea កាបូបស្បែកសម្រាប់រត់ប្រណាំងរបស់ខ្ញុំតែខ្ញុំមិនបានចុះគឺដោយសារតែខ្ញុំចង់សន្សំចិញ្ចៃប្រាក់ប៉ុណ្ណោះបន្ទាប់ពីខ្ញុំចាប់ផ្ដើមមាន idea ក្នុងការធ្វើ game លើក្តារដែលមានឈ្មោះថា game ចរន្តប្រាក់នោះខ្ញុំបិទមាត់ស្ងាត់ឈឹងមានតែគីមនិងក្រុមគ្រួសារដែលនៅពីក្រោយការអភិវឌ្ឍ game នេះប៉ុណ្ណោះដែលដឹងតែអ្នកដឹងទេថាអ្នកក្រៅដំបូងគេ
ដែលដឹងរឿងហ្គេមរបស់ខ្ញុំនេះគឺនរណាគឺជាអ្នកច្បាប់ផ្នែកកម្មសិទ្ធិខាងបញ្ញារឿងនេះគ្រាន់តែជារឿងមួយប៉ុណ្ណោះក្នុងចំណោមរឿងជាច្រើនដែលបដូរពីមេរៀនអាក្រក់ទៅជាជោគជ័យរបស់ខ្ញុំព្រោះថាមេរៀនដែលត្រឹមតែការសន្សំសំចៃប្រាក់ប៉ុន្មានដុល្លារដែលខ្ញុំមិនបានចុះបញ្ជីកម្មសិទ្ធិបញ្ញា idea កាបូបស្បែកនោះធ្វើឲ្យខ្ញុំត្រូវបាត់បង់ប្រាក់អស់ជាច្រើនលានដុល្លារពីហេតុការណ៍នោះតែវាក៏នៅអាចរាប់បានថាទេវតាមានភ្នែកដែរព្រោះបន្ទាប់ពីមេរៀនដ៏សែនឈឺចាប់នោះមកខ្ញុំក៏មិនខកខានក្នុងការចុះបញ្ជីកម្មសិទ្ធិបញ្ញាហ្គេមចរន្តប្រាក់ដែរបន្ទាប់ពីនោះវារកប្រាក់ឲ្យខ្ញុំបានយ៉ាងច្រើននៅពេលក្រោយមកនេះគឺហេតុផលមួយដែលថាហេតុអ្វីទើបច្បាប់ស្ថិតនៅក្រោមផលិតផលនៃត្រីកោណ BI នោះព្រោះអ្វីដែលមានតម្លៃបំផុតរបស់ក្រុមហ៊ុនគឺ idea ទូនីតិរបស់អ្នកច្បាប់គឺការពារទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនពី idea ខាងធុរកិច្ចថ្ងៃណាមួយវានឹងក្លាយជាផលិតផលដូច្នេះអ្នកត្រូវការពី idea មុនពេលដែលវាក្លាយទៅជាផលិតផលដែលមានតម្លៃបំផុតរបស់ធុរកិច្ចអ្នកហើយអ្វីទើបត្រូវបដិសេធវិស្វករកំឡោះម្នាក់នោះមានដំណើរទំនងល្អក្រន់បើគេមានបុគ្គលិកភាពជាអ្នកធុរកិច្ចដែលមានភាពពុះពៀព្យាយាមផលិតផលរបស់គេប្រហែលជានឹងទទួលបានជោគជ័យដោយមិនពិបាកតែដូចអ្វីដែលខ្ញុំនិយាយអញ្ចឹងខ្ញុំមានចម្លើយនៅក្នុងចិត្តហើយគឺទេមិនមែនថា idea ឬផលិតផលរបស់គេមិនល្អនោះទេតែខ្ញុំមិនចាប់អារម្មណ៍ក្នុងការវិនិយោគទុនជាមួយធុរកិច្ចរបស់គេព្រោះអ្វីដែលខ្ញុំមើលឃើញពីផែនការធុរកិច្ចនិងតួលេខបានប្រមាណ2ចរន្តប្រាក់នោះខ្ញុំក៏ដឹងរួចស្រេចទៅហើយថាតើគេមានចំណុចខ្លាំងនិងចំណុចខ្សោយយ៉ាងណាគេនៅត្រូវរៀនសូត្រជាច្រើនថែមទៀតបើសិនជាចង់ធ្វើជាធុរជនផលិតផលរបស់គេមើលទៅល្អក្រន់បើតែគំនិតរបស់គេបែរជាខុសប្លែកខ្ញុំក៏រំពឹងឲ្យគេទទួលជោគជ័យដោយអ្វីដែលគេចង់បានដែរតែខ្ញុំគ្រាន់តែបារម្ភលើរូបគេនិងធុរកិច្ចប៉ុណ្ណោះព្រោះក្នុងទស្សនៈរបស់ធុរជនបើខ្ញុំរួមវិនិយោគជាមួយគេខ្ញុំត្រូវតែប្រកាសក្នុងចិត្តថាខ្ញុំត្រូវបានប្រាក់មកវិញនេះគឺហេតុផលទាំងអស់ដែលខ្ញុំមិនរួមវិនិយោគជាមួយគេគ្មានការវិនិយោគណាដែលអាក្រក់នោះទេឪពុកអ្នកមានតែនិយាយជាញឹកញាប់ថាគ្មានការវិនិយោគណាដែលអាក្រក់នោះទេមានតែធុរជនខ្លួនឯងទៅវិញទេដែលអន់គាត់ថែមទាំងប្រៀបប្រដូចថាគ្មានធុរកិច្ចណាមិនល្អនោះទេមានតែធុរជនខ្លួនឯងនឹងឯងដែលប្រហែលតាមទស្សនៈគតិរបស់ខ្ញុំកំឡោះវិស្វករម្នាក់នោះមានไอเดียសម្រាប់ផលិតផលដែលល្អអស្ចារ្យតែไอเดียការធ្វើធុរកិច្ចរបស់គេអន់ខ្លាំងណាស់ឪពុកអ្នកមានចង់គោះស្នឹមចេញពីខួរក្បាលខ្ញុំដោយប្រាប់ខ្ញុំជានិច្ចថាទោះជាពិភពលោកនេះពោពេញទៅដោយធុរជនល្អៗនិងពូកែក៏ដោយតែឱកាសខាងធុរកិច្ចដែលល្អនោះមានច្រើនជាងដូច្នេះហើយទើបចរន្តប្រាក់គឺជាផ្នែកដ៏សំខាន់ដែលជាឫសគល់នៃត្រីកោណ BI នោះបើឫសគល់មិនរឹងមាំធុរកិច្ចក៏នឹងត្រេតត្រោតរង្គោះរង្គើនៅថ្ងៃណាមួយហើយក៏នឹងរលំរលាយតែម្ដងអ្វីដែលគួរផ្ដល់ភាពសំខាន់ពុំមែនជាឱកាសដែលចូលមកនោះទេតែត្រូវផ្ដល់ភាពសំខាន់ទៅលើភាពជាធុរជនឲ្យខ្លាំងបំផុតជាពិសេសក្នុងដំណាក់កាលការសាងធុរកិច្ចដែលនៅមិនទាន់ចេញផ្លែផ្កាឪពុកអ្នកមានឲ្យខ្ញុំរំលឹកដឹងជានិច្ចថាធុរកិច្ចត្រូវគិតច្នៃបង្កើតមុននឹងចាប់ផ្ដើមធ្វើធុរកិច្ចសញ្ញាគ្រោះថ្នាក់មន្ត្រីធនាគារមិនដែលសួររកបរិញ្ញាបត្រនីតិឬសាខាដែលលោកអ្នករៀនចប់មកនោះទេហេតុផលគឺពួកគេមិនត្រូវការចង់ដឹងថាតើលោកអ្នកមានជំនាញផ្នែកមុខវិជ្ជាអាជីពអ្វីខ្លះឬអ្នកធ្វើការពូកែប៉ុណ្ណានោះទេតែអ្វីដែលពួកគេត្រូវការគឺថវិកាហិរញ្ញវត្ថុផ្ទាល់ខ្លួនរបស់អ្នកគឺដើម្បីដឹងថាតើអ្នកមានជំនាញផ្នែកហិរញ្ញវត្ថុដូចម្ដេចអ្នកបានចំណូលប៉ុន្មានចំណាយទៅលើអ្វីខ្លះនិងថាអ្នកសន្សំប្រាក់ដូចម្ដេចដូចគ្នានឹងអ្នកមើលតួលេខខាងធុរកិច្ចដូច្នោះដែរ
តួរលេខខាងផ្នែកហិរញ្ញវត្ថុរបស់ធុរកិច្ចនឹងអាចបញ្ជាក់បានគ្រប់យ៉ាងអ្នកនឹងមើលឃើញបច្ចុប្បន្ននិងអនាគតរបស់ធុរកិច្ចប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញនោះគឺបើសិនជាមានសញ្ញាភ្លើងក្រហមដូចតទៅវានឹងបញ្ជាក់ប្រាប់ថាភាពរលំរលាយកំពុងតែមកសួរសុខទុក្ខធុរកិច្ចរបស់លោកអ្នកហើយសញ្ញាគ្រោះថ្នាក់1ចំណាយមកលើខ្លួនឯងខ្ពស់ហួសពេកដោយអ្វីដែលអ្នកដឹងរួចមកហើយថាខ្ញុំនឹងមើលទៅលើតួលេខសរុបនៅត្រង់បន្ទាត់ចុងក្រោយមុនជានិច្ចវាអាចបញ្ជាក់ប្រាប់ពីធាតពិតរបស់ធុរជនបានថាតើអ្វីសំខាន់សម្រាប់រុកគេការធ្វើឲ្យធុរកិច្ចឈរបានអាចជារឿងសំខាន់តែក៏មិនប្រកបដែរជីវិតនិងជីវភាពប្រចាំថ្ងៃអាចសំខាន់ជាងច្រើនដងណាស់ដែលខ្ញុំច្រើនតែជួបធុរជនដែលស្រែកឃ្លានជោគជ័យតែគេប្រហែសត្រង់ការចង់ឲ្យធុរកិច្ចទទួលបានជោគជ័យឲ្យឆាប់រហ័សដោយមិនទុកវាឲ្យចម្រើនលូតលាស់ទៅតាមដំណើរសម្លាញ់របស់ខ្ញុំម្នាក់ជាទីប្រឹក្សាឲ្យក្រុមហ៊ុនថែទាំរក្សាអគារនៅក្នុងទីក្រុង Denver បើមើលត្រួសទៅសម័យក្រុមហ៊ុនខ្លួនឯងគួរតែដំណើរការទៅបានល្អព្រោះមានគ្រឹះអតិថិជនប្រចាំមានទាំងអគារទីស្នាក់ការបន្ទប់ស្នាក់អាស្រ័យនិងទីធ្លាចតរថយន្តដែលស្ថិតនៅក្រោមការមើលថែទាំដោយចំនួនបុគ្គលិកតិចតែអាចធ្វើឲ្យកម្រៃច្រើនមើលទៅក៏ដូចជាមិនឃើញមានបញ្ហាអ្វីតែបើមើលទៅលើថវិកាហិរញ្ញវត្ថុរបស់ក្រុមហ៊ុនឲ្យបានច្បាស់យើងក៏នឹងឃើញថាធុរកិច្ចកំពុងតែមានបញ្ហាយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីព្យាយាមរកចម្លើយនោះសម្លាញ់ខ្ញុំក៏ចាប់ផ្ដើមសង្កេតឃើញថាម្ចាស់ក្រុមហ៊ុននោះមានផ្ទះសម្រាប់លំហែកាយយកខ្យល់អាកាសដ៏ទំនើបនៅជាប់នឹងភ្នំដែលគ្រាន់តែទុកលំហែកាយយកខ្យល់អាកាសនិងលេងស្គីក្នុងរដូវរងាតែប៉ុណ្ណោះហើយថែមទាំងនៅមានរថយន្តទំនើបជាច្រើនគ្រឿងទៀតលុះមើលទៅលើថវិកាចំណាយសម្លាញ់ខ្ញុំក៏រកឃើញទៀតថាគាត់គេចវេះមិនបង់ពន្ធឲ្យទៅ IRS International Revenue Service ជាអង្គភាពប្រមូលពន្ធ PC របស់សហរដ្ឋអាមេរិកស្រដៀងគ្នានឹងនាយកដ្ឋានពន្ធដាររបស់ប្រទេសយើងដែរជំនួសការដែលគាត់គួរតែត្រិះរិះយកវិធីកាត់បន្ថយពន្ធ PC យ៉ាងត្រឹមត្រូវស្របច្បាប់គាត់បែរជាជ្រើសរើសយកការគេចវេះមិនព្រមបង់ពន្ធទៅវិញតែនៅពេលសម្លាញ់ខ្ញុំមានបំណងល្អបានណែនាំគាត់លក់ផ្ទះលំហែកាយលក់រថយន្តទំនើបនោះចោលនិងជួលគណនីករកម្រិតអាជីពមកចាត់ការលើរឿងនេះឲ្យរៀបរយនោះគេបែរជាត្រូវបណ្ដេញចេញទៅវិញគ្រាន់តែដោយសារម្ចាស់ក្រុមហ៊ុននោះមើលមិនឃើញថាវាគ្មានខុសអ្វីឡើយដល់រាប់ណាវានៅតែសាងកម្រៃបានជាដុំកំភួនដដែលហើយគាត់ខ្លួនឯងក៏មានសិទ្ធសោយសុខតាមបែបជីវិតដែលគាត់ត្រូវការឯរឿងពុនភីស៊ីនោះក៏គួរតែមានវិធីផ្សេងចាត់ការបានដោយគាត់មិនចាំបាច់លក់ទ្រព្យសម្បត្តិទាំងនោះឡើយនោះគ្រាន់តែជារឿងរៀបរាប់របស់ធុរជនម្នាក់ដែលស្រែកឃ្លានជីវិតបែបហ៊ឺហាទាន់សម័យទាំងដែលធុរកិច្ចដំណើរការទៅបានល្អហើយប្រកាសណាស់ថាថ្ងៃណាមួយធុរកិច្ចរបស់គាត់នឹងត្រូវរលំក្រេងមិនខានជាចុងក្រោយនេះខ្ញុំគ្រាន់តែចង់ប្រាប់ថាតួលេខចំណាយប្រាក់ខែនឹងបង្ហាញប្រាប់ពីធុរកិច្ចនោះដោយខ្លួនឯងហើយថែមទាំងប្រាប់ពីធាតពិតរបស់ធុរជននោះបានទៀតផងសញ្ញាគ្រោះថ្នាក់ទី2ចាយវាយខុសក្បួនមានរឿងមួយដែលឪពុកអ្នកមានតែងតែដាស់តឿនជាប្រចាំហើយខ្ញុំក៏ត្រូវព្យាយាមស្វែងយល់ពីវាផងដែរឪពុកអ្នកមានប្រាប់ថាមូលហេតុដែលមនុស្សទូទៅនៅតែក្រគឺពួកគេនៅមិនទាន់ចេះចាយវាយក្នុងន័យមួយទៀតចង់សំដៅថាបើបែងចែកប្រភេទការចាយវាយយើងអាចបែងចែកបានជា2ប្រភេទគឺចាយចំណេញនិងចាយខាតគាត់នៅប្រាប់ទៀតថាអ្នកមានចេះចាយវាយដោយចាយចំពោះតែអ្វីដែលសាងភាពមានបានដល់គេប៉ុណ្ណោះ
តែអ្នកក្រដែលនៅតែក្រនោះដោយសារតែចំណាយទៅលើអ្វីដែលកាន់តែធ្វើឲ្យគេក្រឡើងក្រឡើងឪពុកអ្នកមានប្រៀបប្រដូចទៅនឹងភាពជាធុរជនថាមនុស្សភាគច្រើនមិនមែនជាធុរជនដែលល្អនោះទេព្រោះគេកំណាញ់ស្វិតជាជាងសុខចិត្តចាយវាយយ៉ាងឆ្លាតវៃបើងាកត្រឡប់ទៅពេលដែលខ្ញុំផ្លាត់ស្នៀតក្នុងធុរកិច្ចកបបស្បែកនោះខ្ញុំជ្រើសរើសការសន្សំសញ្ចៃប្រាក់ $7,000 ដុល្លារដែលមិនចាយឲ្យថ្លៃបំពេញបែបបត់ក្នុងការចុះបញ្ជីកម្មសិទ្ធិបញ្ញាវាចាំជាមិនចេះគិតមែនតែនខ្ញុំសន្សំសញ្ចៃប្រាក់បានច្រើនពាន់ដុល្លារតែត្រូវខាតបង់ច្រើនលានដុល្លារដោយសារវានៅពេលក្រោយមេរៀននេះធ្វើឲ្យខ្ញុំស្គាល់ថាការចាយប្រាក់ដើម្បីសាងប្រាក់វាមានលក្ខណៈដូចម្ដេចមានមិត្តនារីដែលខ្ញុំស្គាល់ម្នាក់នាងតែងរអ៊ូឲ្យស្ដាប់ជានិច្ចអំពីបញ្ហាក្នុងធុរកិច្ចរបស់នាងយើងមានឱកាសញ៉ាំបាយថ្ងៃត្រង់ជាមួយគ្នានិងបានជជែកគ្នាអំពីរឿងធុរកិច្ចនាងបានរៀបរាប់ថានាងចំណាយប្រាក់50,000ដុល្លារក្នុងការតុបតែងអផាតមិនរបស់នាងនាងខឹងខ្លាំងណាស់នៅពេលខ្ញុំសួរថាតើអផាតមិនដែលស្នាក់នៅនោះជារបស់នាងឬមិនមែនប្រកាសណាស់ថាមិនមែនទេនាងជួលនៅដោយហេតុផលថានាងគ្មានប្រាក់បង់រំលោះការជួលនៅតែជាការចំណាយដែលតិចជាងទិញខ្ញុំសួរនាងថាតើនាងគិតដូចម្ដេចទើបចំណាយប្រាក់តុបតែងច្រើនបែបនេះទាំងដែលខ្លួនមិនមែនជាម្ចាស់ផងនោះនាងកាន់តែខឹងខ្លាំងលើដើមនាងឆ្លើយថាតើវាយ៉ាងម៉េចខ្ញុំគ្រាន់តែត្រូវការបន្ទប់ស្អាតតម្រូវចិត្តខ្ញុំទេតាមកដល់ត្រង់នេះទើបខ្ញុំដឹងថាហេតុអីបានជានាងមានបញ្ហារឿងធុរកិច្ចនោះគឺមើលឃើញច្បាស់ហើយថានាងជាមនុស្សដែលមិនសូវឆ្លាតក្នុងការចាយវាយនោះប៉ុន្មានឡើយហេតុផលដែលត្រីកោណ BI ប្រើឈ្មោះ B និង I ក៏ព្រោះថានៅពេលយើងឃើញផ្ទាំងរូបភាពចរន្តប្រាក់4ផ្នែកយើងនឹងឃើញថាអ្នកដែលនៅផ្នែកស្ដាំដែលជាផ្នែក B និង I នោះគេនឹងចេះពីវិធីចាយវាយយ៉ាងឆ្លាតដឹងថាត្រូវចំណាយយ៉ាងណាដើម្បីសាងប្រាក់តែក្រុមមនុស្សដែលស្ថិតនៅផ្នែកឆ្វេងគឺ E និង S នោះពួកគេនឹងដឹងថាត្រូវធ្វើការរកប្រាក់ដោយវិធីណាតែគេមិនដឹងថាត្រូវចាយវាយដូចម្ដេចដើម្បីសាងប្រាក់នោះទេដូច្នេះហើយទើបមិនមែនជារឿងងាយប៉ុន្មានឡើយក្នុងការកែប្រែគំនិតរបស់មនុស្សផ្នែកឆ្វេងឲ្យទៅជាធុរជននោះព្រោះចំណេះក្នុងការចាយវាយយ៉ាងឆ្លាតវៃជាចំណេះដ៏សំខាន់របស់ធុរជនដែលទទួលជោគជ័យរួមទាំងធុរជនក្នុងផ្នែក BI នៃចរន្តប្រាក់4ផ្នែកផងដែរចន្លោះឆ្នាំ1997ដល់ឆ្នាំ2005ជាកំឡុងពេលរុងរឿងនៃធុរកិច្ចអចលនទ្រព្យខ្ញុំបានជួបមនុស្សម្នាជាច្រើនដែលហៅខ្លួនឯងថាជាវិនិយោគិននៅក្នុងកំឡុងពេលចម្រើនរុងរឿងនៃការវិនិយោគវិស័យអចលនទ្រព្យពួកគេនៅតែខាតទុនពីការវិនិយោគពួកនេះច្រើនតែជាពួកដែលចាយវាយមិនឆ្លាតប៉ុន្មានឡើយពួកគេនេះមិនស័ក្តិសមជាធុរជននោះទេពួកគេអាចត្រូវរៀនសូត្រច្រើនថែមទៀតប្រសិនបើចង់បន្តដំណើរទៅមុខសញ្ញាមួយដែលបង្ហាញថាពួកគេកំពុងតែលំបាកនោះគឺតួរលេខការចាយវាយក្នុងជីវិតរបស់គេគ្មានផ្លូវអាចទៅរួចឡើយដែលគេចាយវាយយ៉ាងងងខ្លៅហើយរំពឹងទទួលជោគជ័យពីការវិនិយោគនោះចំណេះក្នុងការចាយវាយយ៉ាងឆ្លាតវៃជាចំណេះដឹងគ្រឹះដែលស័ក្តិសមសម្រាប់អ្នកជោគជ័យប៉ុណ្ណោះសញ្ញាគ្រោះថ្នាក់ទី3ខ្ទង់ចុងក្រោយនៃថវិកាហិរញ្ញវត្ថុឪពុកអ្នកមានប្រាប់ថាគួរញែកឲ្យដាច់រវាងការធ្វើធុរកិច្ច business និងការធ្វើឲ្យរវល់វល់ក្បុង business មនុស្សភាគច្រើនធ្វើជាធុរជនឲ្យស្រួលបួលមិនបានព្រោះក្នុងមួយថ្ងៃមួយថ្ងៃពួកគេមមាញឹកជាមួយនឹងការធ្វើការធ្ងន់និងច្របូកច្របល់បើចង់ដឹងថាធុរកិច្ចនិងធុរជនម្នាក់នោះដោយម្ដេចចូលសង្កេតមើលខ្ទង់ចុងក្រោយនៃថវិកាហិរញ្ញវត្ថុក៏គ្រប់គ្រាន់ហើយ
ច្រើនឆ្នាំមុនខ្ញុំធ្លាប់អានរឿងស្វាមីភរិយាមួយគូដែលត្រូវគេបញ្ឈប់ពីការងារដំណើរគ្នាទាំងគូដែលអ្នកទាំងពីរធ្វើការជាបុគ្គលិកទីផ្សារលំដាប់ខ្ពស់របស់ក្រុមហ៊ុនប្រាក់ចំណូលរួមគ្នាក៏ប្រមាណជា$250,000ក្នុងមួយឆ្នាំពួកគេចេញមកបង្កើតក្រុមហ៊ុនរបស់ខ្លួនជាទីប្រឹក្សាផ្នែកទីផ្សារធុរកិច្ចដំណើរការមិនសូវល្អប៉ុន្មានឡើយដោយប្រាក់ចំណូលរបស់ក្រុមហ៊ុនបានត្រឹមតែ$26,000ប៉ុណ្ណោះក្នុងមួយឆ្នាំហេតុអីបានខ្លាចជាបែបនេះវាជាសំណួរមួយដែលគួរឲ្យគិតដោយផ្ទាល់ខ្លួនខ្ញុំយល់ឃើញថាការដែលការងារប្រចាំបានប្រាក់ឈ្នួលខ្ពស់គឺដោយសារមុខតំណែងបុគ្គលិកទីផ្សារគ្រាន់តែជាផ្នែកមួយរបស់ក្រុមហ៊ុនប៉ុណ្ណោះនៅពេលសមាជិកគ្រប់គ្នាក្នុងក្រុមហ៊ុនមករួមសហការគ្នាវានឹងអាចសាងការងារដែលមានតម្លៃខ្ពស់ដល់ក្រុមហ៊ុននៅពេលក្រុមហ៊ុនរកប្រាក់ចំណូលបានច្រើនក៏នឹងអាចចាយវាយថ្លៃឈ្នួលបានខ្ពស់ដែរបើនិយាយពីស្ថានភាពក្រុមហ៊ុនវាជាប្រាក់ចំណាយដែលមិនជាច្រើនណាស់ណាអ្វីទេក្រុមហ៊ុននៅតែព្រមក្នុងការចាយឲ្យជានិច្ចឲ្យតែខ្ទង់ចុងក្រោយនៃលទ្ធផលប្រតិបត្តិរបស់ក្រុមហ៊ុននៅតែទទួលបានកម្រៃផ្ទុយទៅវិញការចេញមកធ្វើធុរកិច្ចខ្លួនឯងគឺត្រូវបដូរជាមួយស្មារតីទទួលខុសត្រូវលើកិច្ចការគ្រប់យ៉ាងរបស់ក្រុមហ៊ុនរួមទាំងការចំណាយចាយវាយផ្សេងៗដូច្នេះការសាងក្រុមហ៊ុនឲ្យមានផលកម្រៃដូចជាការធ្វើការងារយកប្រាក់ខែពុំមែនជារឿងងាយស្រួលឡើយតែក៏មិនមែនមានន័យថាមិនអាចទៅរួចនោះដែរដើម្បីធ្វើជាធុរកិច្ចឲ្យសម្រេចជោគជ័យមិនមែនមានន័យថាត្រូវតែធ្វើការជាតម្ងន់និងធ្វើខ្លួនឲ្យរវល់មមាញឹកជាប់ជានិច្ចនោះទេតែអ្វីដែលជាការវាស់វែងលើជោគជ័យនោះស្ថិតនៅលើខ្ទង់ចុងក្រោយនៃលទ្ធផលប្រតិបត្តិការងារក្រុមហ៊ុនតែប៉ុណ្ណោះថាតើវាវិជ្ជមានឬអវិជ្ជមានឪពុកអ្នកមានប្រាប់ថានយោជិតគួរតែទទួលប្រាក់ឈ្នួលតាមការងារដែលខ្លួនធ្វើបើកាន់តែធ្វើខ្លួនឲ្យមមាញឹកខ្លាំងប៉ុណ្ណានោះគឺកាន់តែល្អតែធុរជនគួរតែបានទទួលទូរលេខដែលនៅខ្ទង់ចុងក្រោយនៃថវិកាហិរញ្ញវត្ថុសញ្ញាគ្រោះថ្នាក់នឹងធ្វើជាអ្នកវាស់វែងភាពរស់រានបាននៃធុរកិច្ចនឹងចងអល់ប្រាប់ពីជំនាញក្នុងភាពជាធុរជនម្ចាស់របស់ធុរកិច្ចដែលវាស្ថិតនៅត្រង់ថាតើធុរជននឹងរៀនសូត្រជាមួយវាហើយបោះជំហានទៅមុខដែរឬទេបើមិនទទួលស្គាល់បញ្ហានិងមិនរិះរកផ្លូវកែខៃនោះទេនោះវាក៏ប្រៀបដូចជារាប់ថ្ងៃរងចាំឲ្យហៃណភាពរបស់ធុរកិច្ចមកដល់តែម្ដងទៅសញ្ញាគ្រោះថ្នាក់ទាំងអស់នេះពុំមែនមានត្រឹមតែនៅក្នុងពិភពធុរកិច្ចប៉ុណ្ណោះទេតែនៅក្នុងជីវិតពិតក៏វានៅចាំតែមកដាស់តឿនពួកយើងជានិច្ចដូចគ្នាអាចជាសញ្ញាពីសុខភាពដែលទ្រុឌទ្រោមភាពសំណាងអាក្រក់ឬភាពប្រេះឆាជាមួយមនុស្សជុំវិញឪពុកអ្នកមានប្រាប់ថាសញ្ញាគ្រោះថ្នាក់ផ្សេងផ្សេងវាមកពិសោធន៍ដើម្បីដាស់តឿនចិត្តយើងដើម្បីពិសោធន៍ឲ្យដឹងថាតើយើងចាត់ការជាមួយវាដូចម្ដេចតើយើងបានត្រៀមខ្លួនក្នុងការកែលម្អនិងរៀនសូត្រដែរឬទេបើយើងព្រមបើកចំហចិត្តដំណើរផ្លូវថ្មីមួយដែលល្អប្រសើរជាងប្រកាសជានៅរងចាំយើងជានិច្ចឪពុកអ្នកក្ររបស់ខ្ញុំជួបបារីច្រើនណាស់ដល់ថ្នាក់3កញ្ចប់ក្នុងមួយថ្ងៃនេះក៏ជាសញ្ញាមួយដែលចូលមកដាស់តឿនជីវិតដែរថាសុខភាពរបស់គាត់កំពុងតែដុនដាបហើយគាត់គ្មានផ្លូវជៀសផុតពីជំងឺមហារីកបានឡើយគ្រប់ពេលដែលគាត់ជក់បារីផ្សែងពីបារីប្រៀបដូចអ្វីដែលនៅចាំដាស់តឿនគាត់ជាប់ជានិច្ចថាអ្នកកំពុងតែជិតស្លាប់ហើយវាស្ថិតនៅលើថាតើគាត់មើលឃើញនឹងកែលម្អវាឬមិនកែប៉ុណ្ណោះវាជាសំណាងល្អនៅឡើយដែលទីបំផុតគាត់យល់ព្រមឈប់ជក់បារីគ្មានពាក្យថាហួសពេលឡើយសម្រាប់គាត់គាត់ចាត់ការលើសញ្ញាគ្រោះថ្នាក់ក្នុងជីវិតបានមួយមុខហើយតែនៅមានរឿងផ្សេងទៀតដែលគាត់ត្រូវចាត់ការនិងកែខៃជាបន្ត
ស្មារតីទទួលខុសត្រូវលើការងារមានប្រយោគដល់31ដែលតែងតែឮជាញឹកញាប់ថាលុយដល់ការងារដើរដែលវាមានន័យក្នុងទំនងដែលថាលុយជាចម្លើយសម្រាប់រាល់ការងារទាំងឡាយបើគ្មានលុយការងារក៏មិនទៅមុខបើសាឡបងប្រៀបធៀបជាមួយការធ្វើធុរកិច្ចយើងនឹងឃើញថាមិនចាំបាច់មើលអ្វីផ្សេងនាំតែពិបាកមិនចាំបាច់ធ្វើនោះធ្វើនេះនាំឲ្យមើលទៅស្មុគស្មាញនោះទេបើចង់ដឹងថាធុរកិច្ចនោះវាដូចម្ដេចគឺមើលត្រឹមតែថវិកាហិរញ្ញវត្ថុក៏ជាការស្រេចការធ្វើជាធុរជនដែលល្អមិនមែនថាត្រូវតែពូកែរឿងកណនីនោះទេតែត្រូវតែមានស្មារតីក្នុងការទទួលខុសត្រូវជាមួយទូរលេខក្នុងថវិកាហិរញ្ញវត្ថុទៅវិញទេមុនពេលដែលអ្នកចង់សុំឈប់ពីការងារដើម្បីឈានមកធ្វើជាធុរជនអ្នកត្រូវចាំរឿង2នេះឲ្យបាន1នយោជិតនិងទីប្រឹក្សាគ្មានតួនាទីទទួលខុសត្រូវលើលទ្ធផលប្រតិបត្តិការរបស់ក្រុមហ៊ុននោះទេ2មើលផ្ទាំងរូបភាពចរន្តប្រាក់4ផ្នែកមនុស្សក្នុងផ្នែក E និង S គ្មានតួនាទីត្រង់ក្នុងការទទួលខុសត្រូវលើថវិកាហិរញ្ញវត្ថុរបស់ក្រុមហ៊ុនទេពួកគេធ្វើតាមមុខតួនាទីនឹងទទួលខុសត្រូវតាមតួនាទីតាមមុខតំណែងដែលត្រូវគេប្រគល់ឲ្យប៉ុណ្ណោះផ្ទុយទៅវិញមនុស្សផ្នែក B និង I ត្រូវទទួលខុសត្រូវនិងមានស្មារតីទទួលខុសត្រូវដោយផ្ទាល់ចំពោះលទ្ធផលប្រតិបត្តិការលើថវិកាហិរញ្ញវត្ថុដើម្បីដឹងថាធុរជនម្នាក់ល្អឬមិនល្អនោះយើងអាចមើលដឹងបានតាមរយៈខ្ទង់ទូរលេខចុងក្រោយរបស់ធុរកិច្ចថាតើវាវិជ្ជមានឬអវិជ្ជមានគិតបែប CFO បើអ្នកចង់អភិវឌ្ឍជំនាញផ្នែកហិរញ្ញវត្ថុយ៉ាងជាក់លាក់នោះខ្ញុំសូមណែនាំថាវិធីដែលងាយបំផុតគឺលេងហ្គេមចរន្តប្រាក់ឲ្យបានច្រើនដងការលេងច្រើនច្រើនដងនឹងធ្វើឲ្យអ្នកមើលឃើញពីចរិតផ្នែកហិរញ្ញវត្ថុរបស់ខ្លួននិងរបស់អ្នកដទៃសាចុះសាឡើងម្ដងហើយម្ដងទៀតបន្ទាប់ពីនោះអ្នកនឹងដឹងថាតើគួរតែកែកូនជំនាញលើទិសដៅណាខ្លះហ្គេមនឹងជួយបង្រៀនអ្នកសន្សំឲ្យគិតបែប CFO Chief Financial Officer ឬអ្នកគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដែលជាតំណែងមួយក្នុងចំណោមតំណែងសំខាន់របស់ក្រុមការងារដែលនឹងធ្វើឲ្យអ្នកក្លាយជាធុរជនដែលសម្រេចជោគជ័យការទទួលខុសត្រូវរបស់ធុរជនក្នុងឋានៈជា CEO Chief Executive Officer ឬអ្នកគ្រប់គ្រងខ្ពស់បំផុតរបស់ស្ថាប័នឬក្នុងឋានៈជាធុរជនដែលជាម្ចាស់ធុរកិច្ចមានរឿងមួយដែលអ្នកមិនអាចគេចវេះបាននោះគឺមានការទទួលខុសត្រូវការដែលអ្នកមានចរិតចូលចិត្តរកលេសដោះសារទីទៀនក្រុមការងារនឹងកូនចៅនឹងមិនទទួលខុសត្រូវនោះគឺជាចរិតនិងជាបុគ្គលិកលក្ខណៈដែលមិនស័ក្តិសមជាមួយ CEO និងធុរជននោះទេអ្នកមានតួនាទីទទួលខុសត្រូវគ្រប់ផ្នែកនៅក្នុងផ្ទាំងរូបភាពត្រីកោណ BI ដូច្នេះមុននឹងគិតសម្រាប់ចិត្តជ្រើសរើសយកផ្លូវដើរជាធុរជនពេញលក្ខណៈអ្នកគួរតែដឹងនិងយល់ជាមុនសិនថាអ្នកមានតួនាទីជាអ្វីនិងត្រូវទទួលខុសត្រូវលើអ្វីខ្លះសូមរងចាំស្ដាប់ជំពូកទី6ជាបន្តទៀតសូមអរគុណ